Sebab timun. Vậy nắng heo dừng tới Pê nhóm ta mà đo cái năng Pê bà tục nít cũng bắt tề mà thường Cha bà tục con khó nhầm Cha kê nắng cứ thuyên nó bắt tề Hay mân vậy nắng hai quạt tha Ở lại quạt tư bà tục tật cũng tịch Chắc không thật đá tư bà tục tật Pê đấy quạt tư bà tục tật heo ý Nhóm lưu xuyên nhóm lưu cho nắng tề Nhóm lưu xuyên bật Chắc nhóm Pê mà đo nắng Nhóm sẽ lắng mười vàng Chắc nhóm khơi à ấy vàng là bắt nhóm nó cứ mười vàng bắt là nâng ใช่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 ใช
nhóm cất nóng chặt ha. Chà, nhóm cất ha. Bảo là sân chỉ còn tớ đây nhóm đang đăng rương đặt nhóm có hỏng có còn là bạch nhóm ủa ấy có thể làm thay hai cho kẻ mã để có thừa nhóm kẻ có thừa tên thì còn tình tích giờ phê nâng tình chạy thật bao quạt và vậy vậy tất nhiên phải đó hay tích tình cha của ấy tầng bong tầng kết mà nó không bao giờ tầng score dương hơi vì chả để dương smart mình đó có tập tụng đàn đây chân nhóm rồi bị thi năng tinh tích cái tất bị chả mai nhóm chỉ diễn phử rằng đọc bè hay những tất nhóm cái tà đọc đây nhóm đang rương hay nhẹ để nhóm chụp bè kê nâng mà rồi rương là một tè chân nhóm sang bị chả ní cho mỗi đây nhóm ní để bàn ấy từ chân còn tại nhóm lương phía kè cứ nhóm stool จ้ะยมสตูไปประตูตักนั้นนี่ตูจ้ะวิตูไปได้กดมาประทังอินคลูนจ้ะต่อไปจังให้กดจังจังไปได้กดจังจังนั้นคือขยมจับกระกอกวัดจังจับไปลังไปได้จังหมอบจมเทียงครูนอจ้ะจ้ะให้ยมจับต่อไปยมจับกระกอกวัดไหลนั้นให้ได้มันจะเทียงนี้คือไปได้กดจมหมอจ้ะไปได้กดเสร็จนั้นคือขยมคำตกจมหมอให้ยม จมูกมาปลายนั่งอ๋อจมูกเนี่ยโจ้ดังนั้นเอาก้อนตัวเต็มหัวเต๋อโอเคตัดไปเอาอย่างต้นยังคำนี้จมูกก้อนตั้งก้อนอกแคมไตยมดอกเบี้ยให้ใช่ไหมนะได้ยังไงจ้าต้องได้ยังไงจ้าดอกเบี้ยก็แคมต้องได้ยังนั่งให้ยังทำรูปเตี๋ยดำไปเตี๋ยแทนไปนั่งเบอร์เหมือนยังคือก้อนหัวไอ้เดียวต่างหากการมันจะบอกยังก้อนแทนจมไอ้ยังอัดดังไอ้ตายดูจีเหมือนอยู่เต้ก้อนตลาดตายจ้ะให้ก็เลยคำยัง กูกดต้นจะกงไปต้นนั่งขยงกดต้นตามก็ได้เหตุท่าอ้อต่างอ้อจังเฮ้ยขยงกดใจมาสัญญาคือยงโอควาเหมือนจะบ่งเชิงโอเชิงใจมาจังให้ประตอมันยังก็โอคลูนกดโจเตอร์ขนมประตูโกนยมตุกเกงเหมือนยังตุกเกงยงโอโจเตอร์ประตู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 ยงโอโ
ចាំខ្ញុំស្រីគាត់ហើយខ្ញុំក៏យកកម៉ាទៅថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកនឹងធ្វើមិនចង់ងាត់គាត់កម៉ៃដកទាំងហាងបានបានន័យថាទីយកដាក់លើពុកហើយអត់ទេនៅក្រុមលើពុកមកកើតទៅខ្ញុំដាក់លើពុកគាត់បានយកគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពនឹងហើយខ្ញុំបិទមាត់អីហើយហើយយើងទៅបិទក
មាកមាចាកមាខ្ញុំអត់កមាបងកយើងទូទូមកតែហត់មកខែបងបាត់មកគុំមេគុំចាគុំអញ្ចឹងទៅហើយនឹងខ្លាចគាត់ដឹងខ្លួនខ្ញុំបោះចោលអស់ហើយយករបស់ចោលណាចារបស់ចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចោលនោះខ្លះរបស់ចោលធុងស្ងាមកណាត់ដូចជាស្បែកអាវគាត់អីហ្នឹងយកបោះចោលធុងស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចោលធុងស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមកទន្លេទៀតឡើយទៀតហើយបន្តមកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយខ្ញុំជើងហ្នឹងចងហើយលើកគាត់ចេញស្រួលបិទទ្វារជើងយកអីចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចងចាប៉ុន្តែអត់មានខ្សែអត់មិនចេះទេហើយបងឃើញទាំងខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរឿងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សាវខ្ញុំយកសោតអានឹងកប៉ាល់ខ្ញុំដល់ពេលយកសោតអានឹងកប៉ាល់ខ្ញុំខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាគេលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានរីថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនោះទាំងអស់អញ្ចឹងគាត់ថាម៉ាក់កុំទៅក្នុងបន្ទប់យកអីផងសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់ឲ្យចូលឯងបើគ្មានការអនុញ្ញាតបងម៉ាក់មិនថាបងប៉ារបស់អ្នកណាទេតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចឹងតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿតែគាត់ឆ្លាតណាពួកអីគាត់នៅឆ្ងល់ហេតុអីម៉ាក់អត់បានធ្វើអញ្ចឹងឯងហេតុអីម៉ាក់ធ្វើអញ្ចឹងណាគាត់ឆ្ងល់ដល់ពេលហើយយើងទៅខ្ញុំជាជាមថាខ្លួនឯងនឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតពួកអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគាត់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតាហើយក៏សួរនាំប្តីរឿងគាត់ចង់មកញ៉ាំអីធ្វើអីធ្វើអីអញ្ចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចូលក្នុងបន្ទប់ហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់ចូលទេបន្ទប់កូននិយាយថាអត់ចូលហ្មងពួកហេកគាត់អត់មានស្អីត្រូវចូលបន្ទប់នេះគេបានអ្នកបន្ទប់បន្ទប់ហ្នឹងគេតែអ៊ុំទីឯងហើយចំណាទៅពេលអ៊ុំទីគាត់បង3អ្នកទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីគាត់អត់ចូលចិត្តគេងបន្ទប់ដោយសារអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈរហើយនឹងតង្ហាចំហៀងហើយណាមួយពួកគាត់ត្រឡប់ថាបើគេងយ៉ាងនេះវាល្ងឹតគាត់អត់ដឹងផ្លូវឯងអញ្ចឹងគាត់តែគេងញ៉ាំក្រៅឆាប់ដឹងផ្លូវចាដល់ពេលហើយខ្ញុំទៅខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់គឺខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសពដាក់នឹងហើយណែដាក់នឹងគាត់ស្លាប់ហើយជន់គាត់ស្លាប់ហើយយើងនៅពេលណាដែលយើងអោបអោបអោបដាក់សពយកគាត់ពេលដែលអ៊ុំទីគាត់ទៅកសបទៅកសបមកខ្ញុំអត់ដឹងម៉ោងប៉ុន្មានទេដឹងតែអត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយតែពីម៉ោងប៉ុន្មានខ្ញុំអត់ទីយើងថាម៉ោងប៉ុន្មានទេដឹងថាពួកអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមើលម៉ោងទេគឺខ្ញុំចង់ធ្វើអីខ្លះចានេះខ្ញុំអត់អោសាក់សាប់ទៅទេខ្ញុំធ្វើអញ្ចឹងវិញទូទឹកកកខ្ញុំនេះអូទូទឹកកកហ្នឹងចាអូខេទូទឹកកកវាធំហើយក្នុងហ្នឹងវាអត់មានអីទេដឹងទូទឹកកកហ្នឹងចាខ្ញុំមើលអញ្ចឹងខ្ញុំមើលទូទឹកកកហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូទឹកកកចឹងហើយខ្ញុំក៏ទាញទូទឹកកកទៅដល់ឡើងបន្ទប់ពេលដល់មកបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូទឹកកកហ្នឹងប្រហែលឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញចឹងថាធ្វើមកតំហឹងមកចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀចូលអោចូលលំរៀចូលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើហ្នឹងតែកូនខ្ញុំក៏កក់សក់ខ្លួនយូរដែរហើយប្តីខ្ញុំក៏នៅលើគឺគេថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងគាត់ក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រជាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់ខ្ចោលអាម៉ាស៊ីនយើងដាក់ទឹកហ្នឹងអញ្ចឹងវាលន់ខ្ចោលដល់ពេលអញ្ចឹងប្តីខ្ញុំអត់ធ្វើឲ្យនៅខាងក្រោមឬក៏មានភ្ញៀវមកមានភ្ញៀវគឺគាត់អត់ដឹងសំខាន់គឺគាត់អត់ដឹងឯងគាត់នៅតែលើហើយណាមួយគឺគាត់បាគាត់នៅតែកុំព្យូទ័រពួកអីក៏ធ្វើខាង website អញ្ចឹងគាត់ប្រើកុំព្យូទ័រក្បាលគូក្បាលគាត់គឺដោតនៅការងារគាត់បើសិនជាគូក្បាលគាត់ល្វីល្វើគឺគាត់ធ្វើអត់កើតទេអញ្ចឹងពេលដែលខ្ញុំធ្វើសកម្មភាពរត់ដងខ្ញុំមានឆ្នាំកន្លែងនេះបងអាចមើលឆ្នាំខ្ញុំបានណាមកមកបងឆ្នាំនេះគេតាំងមួយពេងឲ្យប្តីខ្ញុំញ៉ាំអឺយកឆ្នាំនេះពេងដាក់ឲ្យប្តីចាពួកអីបើសិនជាខ្ញុំមិនឲ្យគាត់ញ៉ាំឲ្យគេខ្ញុំធ្វើអត់កើតចឹងបង
tiền năm con chân cân cha nhung cân bài ngon chân tới pe để con nhám ai thí ai thí bà con để cô phơi áo nữa pe để con nhám nhung phơi ở nắng nhung rồi rồi hết cô vì dân việt miền chị là bị nghề tai pe để con nhám nắng được quạt thơ cá con mèo lóng tha việc với thấy của quạt của mẹ pe na đầy nhung nuôi từ trăm trả mưa quạt khơi qua của mẹ nuôi của quạt kế à nắng nhung càng thiệt phơ hao nhung do tình trao phơ ấy chồng cứ nhung phơi chồng cô ấy bảo nhung mà phơi chồng cứ đây nhung đằng hai đằng ngày nào mỗi quạt trong hao thơ đưa của ấy chồng à tới đây quen tới đây tới đây ครับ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 คร
ប្រព័ន្ធនឹង3ហើយគុំជានឹងអាតាំងតោ1ចាអញ្ចឹងខ្ញុំតែងតែសលៀងវាឲ្យវាមកតែខ្ញុំប្រើអស់រយៈ4ព្រោះអីវាអត់មកកាត់ស្បែកទៅវាអត់នេះក្បတ်នឹងធ្វើកម្មហ្នឹងដែរកាត់ដែរក្បတ်នឹងអត់ទេអាក្បတ်ធ្វើកម្មហ្នឹងយកបោះចោលអស់ហើយចា4ក៏ចាំទៅទលេដែរចាគឺនិយាយទៅយកបោះចោលសំខាន់ត្រង់ថាអឺនៅអឺមកដល់ទីហាត់ប្រាណកន្លែងកាប់ប្លោះស្អុយស្អុយហ្នឹងទៅបោះចោលដែរក្នុងទឹកទលេក៏នៅចានៅទឹកទលេព្រោះអីបើមិនជាខ្ញុំបោះចោលក្នុងទឹកគឺបាទខ្ញុំគិតអញ្ចឹងអាហ្នឹងកំណត់ខ្លួនឯងអញ្ចឹងណាបាទបាទបាទសមានទៅទៅមកជាតិហ្នឹងនឹកសកម្មភាពនេះខ្ញុំធ្វើអាយយាយមកយាយយាយទៀតចឹងចឹងក្បတ်ក្បတ်អីអត់មានទុកតែនេះទេចៅមានទេចៅអស់ឲ្យបងឯងឃើញអត់មានក្បတ်ធំធំទេហើយណាមួយខ្ញុំមិនដឹងថាកូនខ្ញុំចាប់អារម្មណ៍អត់ទេព្រោះអត់មានអ្នកគេសួរខ្ញុំអីទាំងអស់ណាមួយយើងអត់ធ្វើមហូបយើងអត់ធ្វើបន្លែយើងអត់ធ្វើអីទាំងអស់ខ្ញុំធ្វើឲ្យពេលដែលម៉ោងញ៉ាំបាយខ្ញុំចំណាយខ្ញុំធ្វើឲ្យប្តីខ្ញុំហើយលួចខ្ញុំសតិទួខ្ញុំឲ្យប្តីខ្ញុំញ៉ាំខាងក្រៅដោយមិនឲ្យកូននឹងធ្វើមហូបក្នុងផ្ទះឯងជីជាងហើយមួយទៀតអឺខ្ញុំទិញមកហូបនៅចិត្តទៀតនេះចឹងតែចាក់ឡើងវិញនេះទូតកសម្រាប់ដាក់តាក់តមកនេះចាទូតកនេះមួយដាក់ណាដាក់ជូនក្នុងធុងណាពេលដែលខ្ញុំដាក់គាត់គាត់ត្រូវនេះអញ្ចឹងពេលដែលខ្ញុំដាក់ឲ្យបានជាពិសេសគឺសាច់ជ្រូកដែលខ្ញុំដាក់ជាដាក់ដល់នេះជាសាច់ជ្រូកអឺមកហូបដែលខ្ញុំធ្វើអញ្ចឹងវាច្រើនហើយខ្ញុំពេលដែលយកសាច់នឹងរៀបគឺអត់ចាប់ប្រងទេហើយមួយទៀតដាក់គាត់នៅហ្នឹងពេលដែលវាកក់គឺខ្ញុំតែងតែទៅបើកអញ្ចឹងខ្ញុំមើលលាច់មើលកាអញ្ចឹងខ្ញុំទីញ៉ាំប្រហែលនឹងចឹងខ្ញុំអាខ្ញុំអាទេវារៀងប្រហែលទៅពីរៀងយូរព្រោះអីវាកក់តែមិនស្ទូពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកក់ខ្លាំងណាអញ្ចឹងខ្ញុំបត់ថយអានេះបត់ថយអាកក់នេះបត់ថយវាបន្តិចទៅហើយខ្ញុំបត់ធម្មតាប្រហែលជាកន្លះម៉ោងក្រោយមកវាអាចខ្ញុំកាត់ស្រួលហ្នឹងហើយអញ្ចឹងវានេះតែខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចកិច្ចផុតពីអ្នកនៅក្នុងទីក្នុងដៃគាត់អត់ដឹងពីថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់អត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់មកទឹកអឺមកអញ្ចឹងនិយាយថាផឹកអង្គីផឹកអង្គីខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោព្រោះគាត់ធាត់អញ្ចឹងគាត់ពោសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសួរដែរតកតេញសម្ញប្រាំបាវយូរដែរខ្ញុំអត់មានតេញតកបាវពីបាវសម្ញពីបាវអត់មានតេញពីបាវទេជារៀងរាល់ថ្ងៃគឺខ្ញុំតេញមួយបាវហើយអត់ពេលព្រឹកទេគឺពេលថ្ងៃតែផ្ទះកូនអ្នកចិត្តនេះកូនអ្នកតេញតែមិនតែខ្ញុំទេបែរជាច្រឡំអញ្ចឹងព្រោះឯងខ្ញុំបែរជាពេលថ្ងៃមិនគេយកតកឲ្យមួយបាវព្រោះឯងពេលព្រឹកតកមាននេះមនុស្សយើងគ្រប់យើងពុំពីសិនយើងមកគ្រប់មកយើងពុំមិនអត់ទេពេលដែលកូននេះគាត់ទន់គាត់អត់ទាន់រឹងអត់នេះអីអញ្ចឹងយើងអាចប្អៀងហើយយើងជីយាមយកគាត់តម្លាក់ចូលក្នុងនៅជឿនៅដៃអីនេះយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះឲ្យខ្ញុំចងចែដាក់ទៅមូហើយណាមួយខ្ញុំចងដល់ពេលទៅគាត់វាងកង់ចែខ្ញុំបានដាក់អានោះដាក់ទៅមូតែម្ដងចែដាក់ទៅមូទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទៅមូទាំងម្ដងយកឲ្យបាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំជីយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់
ខ្ញុំចង់និយាយចឹងណាពេលដែលវាអត់ឈាមខ្ញុំហ៊ានកាប់តែឈាមខ្ញុំអត់ហ៊ានទេចាព្រោះអីយើងក៏ប្រហែលចឹងហើយដូចស្ដាយទៅចឹងយើងអាមចឹងដល់ទៅអាទៅសាច់ហ្នឹងដបងអាអីមុនគេដបងអឺមុនដបងអាផ្លូវអាផ្លូវហ្នឹងហើយព្រោះយកតែសាច់ទេចាប្រលះយកតែសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំធ្លាប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកអញ្ចេះអញ្ចឹងខ្ញុំដឹងការកាត់របស់វាទាំងជុំធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈកលៃណាខ្ចីកលៈកលៃណាមិនខ្ចីគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើអក្រក់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេពីគ្រួចាធ្វើលះយើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនដំបូងគឺខ្ញុំធ្វើអត់បានទេបងបងឲ្យចាំចុងក្រោយគេគឺខ្ញុំកាត់ហើយខ្ញុំយកទៅបោះចោលដាក់ក្នុងកែម៉ូតូខ្ញុំទៅបោះចោលបោះចោលណាបោះចោលតែខ្ញុំអត់មានសេរីថងទេគឺខ្ញុំចោលសំខាន់ចោលនៅទលីឬក៏ដាក់នៅទលីទលីចាអញ្ចឹងបើខ្ញុំឆ្លងតាហេតុអីបានជាគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្លាតខ្លាំងណាស់ពីដែលដាក់ហ្នឹងយើងនិយាយយកទៅថ្មឲ្យសកលទៅព្រមអត់ទេគឺខ្ញុំគប់មកតំហឹងចោលទៅហ្មងអត់មានស្កតអត់មានអីទេខ្ញុំមកថាវាដែរអត់មានជុះទៅព្រមទៀតគិតថាគាត់មិនចប់ទេគឺគាត់ដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំក្លិនធំអីប្រហែលជាសាក់សោះសាក់អាហ្នឹងអ្វីដែលខ្ញុំដូចថាមើលសក់ហ្នឹងទាំងអស់ចានៅទាំងអស់អូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីទេកាត់ខ្ញុំហ្នឹងហ្មងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនម៉េចអីមិនតែចាប់អារម្មណ៍កមន់វាមានកលៈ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 អញ្ចឹងតែខ្ញុំផុតអាកលៈហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ចេញហ្នឹងចេះចឹងយើងនិយាយទីខំខ្មៅតាមអីមកខ្ញុំមានធៀងផងខ្មៅទេមកដល់អឺថងខ្មៅហ្នឹងអឺនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយហ្នឹងអេចាយនេះធំស្ងាមនេះគឺកូនខ្ញុំមានហើយអស់ហើយចាវាមានក្នុងហ្នឹងយើងប្រើប្រាក់អស់ហើយខ្ញុំប្រើហ្នឹងអត់ដល់ផងយើងមកដល់ចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយអីហ្នឹងខ្ញុំខ្ចប់ចូលអញ្ចឹងអឺអត់ទៅចេញរួចហើយខ្លាំងទៀតបាទមកទៅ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 មកទ
ខ្ញុំលើកពីខ្ញុំនៅឈរហ្នឹងទេខ្ញុំលើកស្ទាបបាត់អញ្ចឹងខ្ញុំពេលម្ដងហ្នឹងខ្ញុំស្រឡាញ់មើលអីវ៉ាន់អញ្ចឹងខ្ញុំឃើញអាអីវ៉ាន់របស់ខ្ញុំហ្នឹងគឺមានលើកបាត់បាត់ហ្នឹងអូខេគេខ្ញុំពេលក្បត់ហ្នឹងខ្ញុំកាន់ក្បត់ហើយខ្ញុំនិយាយខ្លួនឯងថាបាត់តាំងតើបាត់អីចាំបាត់តាំងតើអត់ធំខ្ញុំលើកពីថ្ងៃបើសិនជាខ្ញុំកាប់គាត់ហ្នឹងយើងគិតចាគាត់បើខ្ញុំកាប់គាត់ហ្នឹងមកក្បត់ហ្នឹងគឺចាប់ឬក៏បាត់តដៃឬក៏ផ្អើតែខ្ញុំថាឈាមមកឈាមនេះអញ្ចឹងខ្ញុំក៏តែក្បត់ចោលគេថាខ្ញុំភ័យខ្ញុំតែក្បត់ចោលស្អាតខ្ញុំក៏ដើរមកអញ្ចឹងខ្ញុំមើលទៅទឹកខ្ញុំក៏ដើរមកទឹកចៃដំអីគាត់ក៏លឺធៀបតែដល់ទ្វារត្រែខ្ញុំអត់ដឹងធ្វើអីព្រោះអីខ្ញុំគិតក្នុងចិត្តថាចាខ្ញុំគិតថាបើសិនជាគាត់ទៅប្តីខ្ញុំនឹងដឹងរឿងដែលខ្ញុំកុហកគាត់គាត់នឹងបែកខ្ញុំព្រោះអីគាត់ប្រាប់ថាហាចាក់មកចាក់មកហើយគាត់ធរខ្ញុំតែកធរទេគាត់គាត់បន្តិចបន្តិចយកពេលហ្នឹងបន្តិចបន្តិចចេះដល់បោគាត់ដល់បីនិយាយទៅយើងបដោះឲ្យតិចតិចចាព្រោះអីទាំងបងទាំងគេមនុស្សប្រុសបើតោះក៏យើងហើយពីច្រើនដែលយើងស្មានមិនដល់ក៏ទទួលបានដែរអញ្ចឹងខ្ញុំរកវិធីហ្នឹងតិចតិចក៏ទៅ2ឆ្នាំហើយខ្ញុំព្យាយាមធ្វើហ្នឹងដល់ពេលហើយអញ្ចឹងទៅខ្ញុំក៏ថាបើប្រែខ្ញុំដឹងរឿងហើយអ្នកដែលខ្ញុំចាប់ពាក់គេហ្នឹងមករឿងនៅមុខផ្ទះអញ្ចឹងខ្ញុំសាំង2ឆ្នាំនេះជាមួយប្តីខ្ញុំនេះប្រៀបបានអីទៅអញ្ចឹងគាត់តែខ្ញុំលឺវាក្រែគឺខ្ញុំស្ទុះចា TikTok ហ៎ចាខ្ញុំស្ទុះតែបន្ទប់ទឹកខ្ញុំនឹងវាទូចចាវាទូចតែគាត់ខ្លួនចេះដល់បែបចេញហើយគាត់ចេញអញ្ចឹងពេលដែលគាត់ចេញអញ្ចឹងនឹងគឺខ្ញុំចាប់កកគាត់អញ្ចឹងជោគជោគជោគពេលហ្នឹងដល់ពេលដែលចេញមកចំហៀងខ្លួនមកចេះចាហើយខ្ញុំដល់ពេលយើងចាប់កកគាត់កន្លែងហ្នឹងហើយដៃមកចំហៀងនេះគឺពេលដែលគាត់ទប់ចំហចាពេលដែលគាត់ស្រែកហ្នឹងគឺខ្ញុំខំទប់ចំហហើយខ្ញុំជំរុញមកកន្លែងហ្នឹងអូជំរុញនៅចូលដល់ហ្នឹងចាឲ្យគាត់ទៅទៅណារួចទេអូខេដល់ពេលហើយអញ្ចឹងទៅខ្ញុំខំនេះចំហគាត់ទៅគាត់ក៏ខាំដៃខ្ញុំដល់ពេលហើយណាដៃហ្នឹងចាកូនដៃហ្នឹងចាដល់ពេលគាត់ខាំកូនដៃខ្ញុំហ្នឹងហើយខ្ញុំខំរុកទៀតដើម្បីទៀតថាពេលហ្នឹងបើមិនខ្ញុំគឺគាត់ព្រោះអីវាដល់ដំណាក់កាលមុនដំបូងខ្ញុំគាត់ថាចាំពេលប្រហែលនាទីខ្ញុំអត់ដឹងទេតែដូចជាមិនយូរទេគាត់តម្លាក់ដៃចុះហើយក៏លែងខាំខ្ញុំគាត់ទន់ចង្កងពេលទន់ហ្នឹងខ្ញុំក៏ទន់ទៅតាមគាត់ដែរវាថាអស់អស់អស់ទាំងអស់អញ្ចឹងហើយខ្ញុំក៏ចាញ់មកស្ងាត់គឺខ្ញុំអោគាត់មិនដំបងជើងអោជើងចាញ់មកអញ្ចឹងហើយបន្តមកខ្ញុំក៏អោខ្លួនគាត់ចូលទៅក្នុងបន្ទប់កូនខ្ញុំទៅគេមិនហ្នឹងចាខ្ញុំអោចូលទៅបន្ទប់អោមានដំណឹងទៅជាមួយទៅស្គាល់ខ្ញុំអោចូលយាមយើងដល់ចាតែខ្ញុំមកចូលទៅហើយអូមិនអានេះអីហ្នឹងតែអាចតែអីហ្នឹងខ្ញុំនឹងតែអីហ្នឹងគឺវាមកអញ្ចឹងតែចាំដែរកូននឹងបរៀនកុំព្យូទ័រហ្នឹងគឺគាត់មកអញ្ចឹងហើយអានេះអត់មានទេខ្ញុំទៅយកចូលអាហ្នឹងនៅក្រៅទេចឹងកន្លែងហ្នឹងវាវាអញ្ចឹងអញ្ចឹងខ្ញុំស្រីគាត់ហើយខ្ញុំក៏យកកាម៉ាដូចថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកហ្នឹងនៅមិនចង់មាត់គាត់កំបីដកទាំងហាងបានបានតែទីយកដាក់លើគុកហើយអត់ទេនៅក្រោមលើគុកមកកាលទៅខ្ញុំដាក់លើគុកបានយកគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពនឹងហើយខ្ញុំបិទមាត់អីហើយហើយយើងទៅបិទកម៉ាចាកម៉ាខ្ញុំអាកម៉ាបងកយើងទូទូបានតែមាត់ប្រខែបងបិទមកគុំមេគាត់គុំចាខងគុំអញ្ចឹងទៅហើយនឹងខ្លាចគាត់ដឹងខ្លួនកម៉ាទៅណាខ្ញុំបោះចោលអស់ហើយយកបោះចោលចាបោះចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចៅហ្នឹងខ្លះរបស់ចៅធំស្ងាមកណាត់ដូចជាស្បៃខាវគាត់អីហ្នឹងយករបស់ចៅធំស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចៅធំស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមាត់ទន្លេបន្តបន្តហើយបន្តមកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយនឹងជើងហ្នឹងចងហើយលើកគាត់ចាញ់ស្រួលបាត់ទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចងចាប៉ុន្តែអត់មានខ្សែអត់ចេះទេហើយបងឃើញតែខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សាវខ្ញុំយកសោតអានឹងកប៉ាល់ខ្ញុំដល់ពេលយកសោដាក់កប៉ាល់ខ្ញុំខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាគេលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានដូចថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនឹងទាំងអស់អញ្ចឹងគាត់ថាម៉ាក់កុំទៅក្នុងបន្ទប់យកអីបានសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់ឲ្យចូលឯងបើគ្មានការអនុញ្ញាតបោះម៉ាក់មិនថាបោះប៉ារបស់អ្នកណាតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានឥឡូវខ្ញុំនិយាយចឹងតែកូនគាត់ស្ដាប់ដែរហើយត
tay con sợi nhóm nhóm chưa ta quật cho ta cô ấy quật nó chờ hẹt ấy mà ạ ta vườn chờ ngày hẹt ấy mà vườn chờ nó quật chờ đập bê hai dân tay nhóm chia chìm tha luôn ai nó sẽ ngọt rõ con phay con slot cô ấy nhóm bán phơ rưu nâng hào dây tay bập đang đọc đây nhóm viêm mạch đang đọc câu nhóm viêm mạch chẳng nhóm ạ toàn thơ sẽ cầm một hiệp ấy tưởng ơ nhóm có tốt quật nông tốt nhóm ta khang khéo thôi mà đà hai cô xu non đây hướng quạt trong mình nhàng ấy thơ ấy thơ ấy chắc cứ thò mà đa tưởng ở đây gọi mình trông ngọc tục làm việc ú đây nhóm đại khát đã đa châu thế và tục con gì đấy ấp châu mỏ của ai khu quạ miên say thở châu tục nâng kê mà nè tục ờ và tục nâng kê tạo ôn ti hai chân nè tới pe ôn ti quạt quất kê người nhóm nơi sà lòng phụ ấy quạ châu chết kê và tục đây sang ấy hợp và pe quạt kê sà lòng nhóm miên tầng hà lớ tầng hà tự chớ hay nâng tầng hà tầng hiền hay nam muối phụ quạt tờ lọt hà bậc kê nhà lý vi lần gần quạt ở đằng phơi chẳng quạt cái ngang khéo chập đằng phơi chà đọc pe hai dân tứ cứ nhom tranh tay ngang khéo mùi cua xa ai nhom thơ tho mà đa tận oh cứ nhom chơi nó khéo bắt chơi nó nồng bắt đọc mau pi lên chơi bắt đọc pi vô sọc đạn đằng thao ấy nè đạn được quạt làm hơi chuẩn quạt làm hơi dương nơi phía nào để dương ôm đạn tóc như pe để ôm ti quạt từ ở cọ sọc cọ sọc mau mà nhưng mà đằng mang mà này đằng tật ở cái phận ngay pe ngay pe để nhung vậy ta pe để nhung nhăn bài hào nhung ở tây dương tham ăn mà nên đơn tha phụ ấy pe nắng nhung vậy ta nhung mặt sạp rồi mưa màu ngay cứ nhung trong phơi ấy là cha này nhung mặt ọt sạp sạp tơi lên nhung phơi chè phơi tôi có nhung đi tôi có nhung đấy cha tôi có nhung đấy hay trong nắng đẹp đang ở tủ con đang á chà con mơ chẳng nhóm mơ tủ tủ con đang hái nhóm cô sống lại chất lược ở bàn lý cứ tục mặt đồng tục mặt đồng hái nhóm cột tiền xài lương dân lắm nhóm cột tiền bật tủ tủ con chẳng hái nhóm cột tiền tủ tủ con ta đoàn lại tục tê đoàn một bật tục hái nhóm bảo hái nhóm tiền tủ tủ con nó phải hợp ở dương trong dây tha quay vì ở viện đùa màu vinh chẳng á thằng thơ mà tập hàng màu chẳng hái nhóm cô giờ bón nắng làm miếng trầu ôu trầu làm miếng trầu hái nhóm chia viêm lơ quên tay chậm lại tay dù đai tay phơi nắng tay cô nhóm quạt cọt sọt của dù đai hai cái đây nhóm quạt nơi lớn cứ việt tha quạt miên bông ăn từ mở bàn nơi lơ nắng quạt miên à mà sân để nhóm tinh ai quạt môi mà rồi bàn pi khai ấy đây xa tay phơi quạt cái đai nhưng mà miên lôi tinh mà sân kẹt tề chẳng hái bàn chỉ nhóm tinh mà sân nắng cứ viên loạn cho à mà sân dừng đặt tận nữa á, chẳng vì loạn cái trò, đập bể chẳng phải nhóm, thời nơi khang khổ, lúc của mình nhiều mà mình nhiều cứ qua đập đằng, sông khang cứ qua đập đằng ấy còn nơi ta lỡ hay nào mỗi cứ qua có nơi ta công tơ của ấy có thực hành đẹp xài, chẳng qua ta công tơ các bạn của các bạn có cứ đau nơi càng nghe quạt, bờ sân chia của các bạn qua là bị lửa, cứ qua thừa cả tề, chẳng, bể đầy khi phơi sạc cam ở phía bờ đó. Nhông miên tháng năm cái lại nghỉ bông ách mưa tháng năm nhông ba hẳn năm mươi mốt bông hẳn năm mươi kì tăng mùi kênh ở đây nhông nhằm dược năm mươi kênh tạo ở đây cha bố ấy bờ sân chỉ nhông mình ai con nhằm hay kế nhông thư ở cao cho nó bó miên là sao bằng năng tiền năm ô chân cần cha nhưng cần phải ngọt chân tới pe để con nhắm ai thi có con để con phơi áo nữa pe để con nhắm nhưng phơi ở nắng hay nhưng rồi hay cô vì chân vì ở miền chị là bị nhè tai pe để con nhắm nữa được của quạt thơ cá con mèo lóng tha vì với thấy của quạt của mẹ pe na đây khi nhung nuôi thực tâm trở mưa quạt khơi con của mẹ như của quạt kế à nắng nhung càng thiệt phơ hao nhung do để trao phơ ấy chẳng cứ nhung phơ ấy chẳng cô ấy bảo khi nhung mặc phơ chẳng cứ đây nhung rằng hai đã ngày nào mỗi quạt cho hao hơn được của ấy chẳng tới đây ต้องการกัดเอาเทียบเออลูกประตูเทียบนาทีละนาทีเทียบประตูให้บองคงละให้บองเล่นของเล่นต่อแล้วนั่งทำยังจ้างเอาวีมาไปเจาะเข้าไปเทียบนั่งก่อนนั่งหัวกี้ไม่ใช่ใส่หมวกแบบใส่หมวกไอ้กระบะต้องเรียนไงแล้วก็ใส่หมวก จังใหญ่ท่ากบัดนั่งเดียบปั้นที่จะไหลยืนยืนมาเป็นเส้นหมดของจ้าปั้นแฉะจ้าพี่ปั้นหนังจังปั้นนั่งใบเท้าทุ่มจีนางหางเท้ามุ่นจ้าจัง
ខ្ញុំតែងតែសលៀងវាឲ្យវាមកតែខ្ញុំព្រោះអរយៈ4ព្រោះអីវាអត់មកកាត់ស្បែកទៅវាក្បတ်នឹងធ្វើកម្មហ្នឹងដែរកាត់ដែរក្បတ်នឹងអត់ទេអាក្បတ်ធ្វើកម្មហ្នឹងយកបោះចោលអត់ចា4បោះចោលទៅទលេដែរចាគឺនិយាយទៅយកបោះចោលណាសំខាន់ត្រង់ថានៅម្ដងគេហាត់ប្រាណកន្លែងកាប់ប្លោះស្អុយស្អុយហ៎នៅទឹកបោះចោលដល់ក្នុងទឹកទលេក៏នៅចានៅទឹកទលេព្រោះអីបើមិនសិនជាខ្ញុំបោះចោលក្នុងទឹកគឺបាត់ខ្ញុំគិតអញ្ចឹងអាហ្នឹងកំណត់ខ្លួនឯងអញ្ចឹងណាបាទបាទបាទសមាធិចូលទៅក្នុងជាតិហ្នឹងនេះសកម្មភាពហ្នឹងតែខ្ញុំធ្វើហើយឯងនិយាយមកនិយាយទៀតអញ្ចឹងទាំងក្បတ်ក្បတ်អីអត់មានទុកនរនេះទេចៅអត់មាននេះចាស់អស់ហើយបងឯងឃើញអត់មានក្បတ်ធំធំទេហើយណាមួយខ្ញុំមិនដឹងថាកូនខ្ញុំចាប់អារម្មណ៍អត់ទេព្រោះអត់មានអ្នកគេសួរខ្ញុំអីទាំងអស់ណាមួយយើងអត់ធ្វើមហោយើងអត់ធ្វើបលាយើងអត់ធ្វើអីទាំងអស់ខ្ញុំធ្វើឲ្យពេលដែលម៉ោងញ៉ាំបាយខ្ញុំចំណាយខ្ញុំធ្វើឲ្យប្តីខ្ញុំហើយលួយខ្ញុំសតិទួខ្ញុំឲ្យប្តីខ្ញុំញ៉ាំខាងក្រៅដោយមិនឲ្យកូននឹងធ្វើមហោក្នុងផ្ទះឯងជាយាមហើយមួយទៀតអឺខ្ញុំទិញមកហូបនៅចិត្តទៀតនេះចឹងហើយបច្ចៈឡើងវិញនេះទូតកកសម្រាប់ដាក់តាក់តាក់ប៉ុណ្ណេះចាទូតកកនេះមួយដាក់ណាដាក់ជូនធំណាពេលដែលយើងដាក់គាត់គាត់ត្រង់នេះអញ្ចឹងពេលដែលខ្ញុំដាក់ឯងបានជាពិសេសគឺសាច់ជ្រូកដែលខ្ញុំដាក់ជាដល់នេះជាសាច់ជ្រូកអពមហូបដែលខ្ញុំធ្វើអញ្ចឹងវាច្រើនហើយខ្ញុំពេលដែលយកសាច់នឹងរៀបគឺអត់ចាប់ប្រឡងមេហើយមួយទៀតតាក់គាត់នៅហ្នឹងពេលដែលវាកកគឺខ្ញុំតែងតែពេលបើកអញ្ចឹងខ្ញុំមើលលាច់មើលកាអញ្ចឹងខ្ញុំទីញ៉ាំប្រហែលនឹងចឹងខ្ញុំអាខ្ញុំអាពេលវារៀងប្របាក់ពេលរៀងយូរព្រោះអីវាកកតែមិនស្ទូពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកកខ្លាំងណាអញ្ចឹងខ្ញុំបត់ថយអានេះបត់ថយអាកកនេះបត់ថយវាបន្តិចទៅហើយខ្ញុំបត់ធម្មតាហែជីកន្លងម៉ោងក្រោយមកវាអាចខ្ញុំកាត់ស្រួលហ្នឹងហើយអញ្ចឹងវានេះតែខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចកិច្ចផុតពីអ្នកនៅក្នុងផ្ទះខ្ញុំដែរគាត់អត់ដឹងដូចថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់អត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់មកទឹកអឺមកអញ្ចឹងនិយាយថាផឹកអង្គីផឹកអង្គីខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោព្រោះគាត់ធាត់អញ្ចឹងគាត់ពោសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសុខរាតកោទិញសម្ដែង5បាយយូរដែរខ្ញុំអត់មានទិញតកោ5បាយសម្ដែង5បាយអត់មានទិញ2បាយទេជារៀងរាល់ថ្ងៃគឺខ្ញុំទិញ1បាយហើយអត់ទៅព្រឹកទេគឺពេលថ្ងៃតែផ្ទះគាត់អ្នកចិត្តនេះគាត់អ្នកទិញតែមិនតែខ្ញុំទេបែរជាច្រឡំអញ្ចឹងព្រោះអីគេខ្ញុំអាចទៅពេលថ្ងៃមិនគេយកតកោឲ្យ1បាយព្រោះអីពេលផឹកតកោមាននេះមនុស្សយើងគ្រប់ពុំពីសិនយើងមិនគួរមកយើងមិនមានតអត់ទេពេលដែលគាត់នេះគាត់ទន់គាត់អត់ទន់រឹងអត់នេះអីអញ្ចឹងយើងអាចអើប្អៀងហើយយើងជាយាមយកគាត់តម្លាក់ចូលក្នុងគាត់នៅជឿនៅដៃអីយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះឲ្យខ្ញុំចងចាដាក់ទៅមូហើយណាមួយខ្ញុំចងដល់ពេលទៅគាត់វាអង្គញ់ចាខ្ញុំមិនដាក់ដាក់អានោះដាក់ទៅមូតែចាដាក់ទៅមូទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទៅមូទាំងម្ដងយកឲ្យបាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំជាយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់ខ្ញុំចង់និយាយចឹងពេលដែលវាអត់ឈាមខ្ញុំហ៊ានកាត់តែឈាមខ្ញុំអត់ហ៊ានទេចាព្រោះអីយើងក៏ប្រហែលចឹងហើយដូចស្អាតអីចឹងយើងអាវាចឹងដល់ពេលអាទៅសាច់ហ្នឹងដំបងអាអីមុនគេដំបងអឺមុនដំបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយលះយកតែសាច់ទេចាប្រលះយកតែសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំធ្លាប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកចេះចេះចាំខ្ញុំដឹងការកាត់របស់វាទាំងជ្រូកធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈកលៃណាខ្ចីកលៈកលៃណាមកគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើអក្រក់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេពីគ្រួចាធ្វើលះយើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនតបគឺខ្ញុំធ្វើអត់បានទេបងបងឲ្យចាំចាប់ចុងក្រោយគេគឺខ្ញុំកាត់ថាខ្ញុំយកតបចាំដាក់ក្នុងកែម៉ូតូខ្ញុំយកតបចាំបាទខ្ញុំបោះចោលណាបោះចោលតែខ្ញុំអត់មានស្រែឆងទេគឺខ្ញុំចោលទាំងខ្លួនចោលនៅទលេឬក៏ដាក់នៅទលេទលេចាអញ្ចឹងបងខ្ញុំឆ្លងតែហេតុអីបងជិះគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្លាតខ្លាំងណាស់ទៀតតែដាក់ហ្នឹងយើងមានយកទៅថ្មឲ្យសកត់ទៅព្រមអត់ទេគឺខ្ញុំគប់មកទាំងហឹងចោលទៅហ្មងអត់មានស្កតអត់មានអីទេ
ចាំបាយថាវាមិនដែរអត់មានចុះទៅប្រមទៀតគិតថាគាត់មិនចុះទេគឺគាត់មិនដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំក្លិនធំអីប្រហែលជាសាក់សោះសាក់អាហ្នឹងអ្វីដែលខ្ញុំដូចថាបើសក់ទាំងនេះទាំងអស់ចាដល់ទាំងអស់អូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីទេកាត់ធំនឹងបងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនអីមិនតែចាប់អារម្មណ៍កមន់វាមានកលាក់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 អញ្ចឹងតែខ្ញុំផុតអាកលាក់ហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ទេហ្នឹងចេះចឹងយើងមានធំខ្មៅតាមអីមកយកមកចាមានធំខ្មៅពីមកអឺធំខ្មៅហ្នឹងអឺនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយហ្នឹងអេចាយនេះធំស្ងាមនេះគឺកូនខ្ញុំមានហើយអស់ហើយចាវាមានក្នុងនឹងយើងប្រើប្រាក់អស់ហើយយើងប្រើហ្នឹងបានអត់ថាតាមផងយើងបកដាក់ចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលាហើយអត់ខ្ញុំខ្ចប់ខ្ចប់អញ្ចឹងអឺអត់នេះទៅចេញរួចហើយអត់ខ្លាំងទេយកដៃយកជើងមកបោះចោលក្នុងទឹកដែលខ្ញុំនៃមុនមានការផ្សាយឡើងបន្តតបាទព្រឹកមិត្តឥឡូវនេះខាងខាងវិញបានជូនជាតិកោជាតិដល់បណ្ដាលវិញតែតែទឹកហើយបាននេះគាត់ស្បែកនេះខ្លួនដែរបាទឥឡូវបានហើយបងមកបាទយកទៅយកទៅយកទៅយកទចាគេហ្នឹងគឺទ្វារហ្នឹងបាត់ទេហើយមិននិយាយហ្នឹងហើយគាត់ថាឥឡូវគាត់ទៅបន្ទប់ទឹកបន្តិចអញ្ចឹងគាត់ថាដើរទៅបន្ទប់ទឹកពេលដែលគាត់ទៅបន្ទប់ទឹកហើយខ្ញុំលើកទីខ្ញុំនៅឈរហ្នឹងទេខ្ញុំលើកទីបាត់អញ្ចឹងខ្ញុំពេលម្ដងហ្នឹងខ្ញុំស្រឡងមើលអីវ៉ាន់អញ្ចឹងខ្ញុំឃើញអាអីវ៉ាន់របស់ខ្ញុំហ្នឹងគឺនៅហ្នឹងលើកបាត់បាត់ហ្នឹងអូខេអូខេអូខេខ្ញុំពេលកបាត់ហ្នឹងខ្ញុំកាន់កបាត់ហើយខ្ញុំនិយាយខ្លួនឯងថាបាត់តាំងតើបាត់អីចាបាត់តាំងតើអត់ធំតែលើកពីថ្ងៃបើសិនជាខ្ញុំកាប់គាត់ហ្នឹងយើងគិតចាគិតបើខ្ញុំកាប់គាត់ហ្នឹងមកកបាត់ហ្នឹងគឺចាប់ឬក៏បាត់តដៃឬក៏ផ្អើលតែខ្ញុំថាឈាមខ្ញុំឈាមនេះអញ្ចឹងខ្ញុំគាត់តលាក់កបាត់ចោលនិយាយថាខ្ញុំភ័យខ្ញុំតលាក់កបាត់ចោលចាខ្ញុំក៏ដើរមកអញ្ចឹងខ្ញុំមើលទៅខ្ញុំក៏ដើរមកទៅចៃដងអីគាត់ក៏លឺទ្វារត្រេះដល់ទ្វារត្រេះខ្ញុំអត់ដឹងធ្វើអីព្រោះអីខ្ញុំគិតក្នុងចិត្តថាចាខ្ញុំគិតថាបើសិនជាគាត់ទៅប្តីខ្ញុំនឹងដឹងរឿងដែលខ្ញុំកុហកគាត់គាត់នឹងបែកខ្ញុំព្រោះអីគាត់ប្រាប់ខ្ញុំថាចាក់មកចាក់មកតែគាត់ធំខ្ញុំតែគាត់ធំតែខ្ញុំប្រាប់គាត់បន្តិចបន្តិចយកពេលហ្នឹងបន្តិចបន្តិចបន្តិចចេះដល់គាត់ដើម្បីនិយាយទៅយើងបដោះឲ្យតិចតិចចាព្រោះអីទាំងបងទាំងកេតមនុស្សប្រុសបើតោះគាត់យើងហើយពីច្រើនដែលយើងរួមស្មានមិនដល់ក៏ទទួលបានដែរអញ្ចឹងខ្ញុំរកវិធីហ្នឹងតែតិចក៏ទៅ2ឆ្នាំហើយខ្ញុំជាយាមធ្វើហ្នឹងដល់ពេលហើយអញ្ចឹងទៅខ្ញុំក៏ថាដល់ប្រែខ្ញុំដឹងគ្រឿងហើយអ្នកដែលខ្ញុំច្បាក់គេហ្នឹងមករករឿងនៅមុខផ្ទះអញ្ចឹង
ខ្ញុំសាំងពីឆ្នាំនេះជាមួយប្តីខ្ញុំនេះគេបានអីទៅអញ្ចឹងគាត់តែខ្ញុំលឺវាក្រែគឺខ្ញុំស្ទូចចាទឹកទឹកហ៎ចាខ្ញុំស្ទូចតែបន្ទប់ទឹកខ្ញុំនេះទូចចាវាទូចតែគាត់ហៅមកគាត់ត្រូវអ៊ីនខ្លួនចាដល់បីចេញហើយគាត់ចេញអញ្ចឹងពេលដែលគាត់ចេញអញ្ចឹងហ្នឹងគឺខ្ញុំចាប់កកគាត់អញ្ចឹងជុកជុកជុកពេលហ្នឹងដល់ពេលដែលចេញមកចំហៀងខ្លួនមកចេះចាហើយខ្ញុំចាប់ដល់ពេលយើងចាប់កកគាត់កន្លែងហ្នឹងហើយដៃមកចំហៀងនេះគឺពេលដែលគាត់ទុកចំហចាពេលដែលគាត់ស្រែកហ្នឹងគឺខ្ញុំខំទុកចំហហើយខ្ញុំជំរុញមកកន្លែងហ្នឹងអូជំរុញនៅចូលដល់ចាឲ្យគាត់ទៅតាមរួចទេអូខេដល់ពេលហើយអញ្ចឹងទៅខ្ញុំខំនេះចំហគាត់ទៅគាត់ក៏ខាំដៃខ្ញុំដល់ពេលហ្នឹងដៃហ្នឹងចាកូនដៃហ្នឹងចាដល់ពេលគាត់ខាំកូនដៃខ្ញុំហ្នឹងហើយខ្ញុំខំរុកទៀតដើម្បីទៀតថាពេលហ្នឹងបើមិនខ្ញុំគឺគាត់ពួកអីវាដល់ដំណាក់កាលមុនដំបូងខ្ញុំគាត់ថាចាំប្រហែលនាទីខ្ញុំអត់ដឹងទេតែដូចជាមិនយូរទេគាត់តម្លាក់ដៃចុះហើយក៏លែងខាំខ្ញុំគាត់ទន់ចង្គង់ពេលទន់ហ្នឹងខ្ញុំក៏ទន់ទៅតាមគាត់ដែរវាថាអស់អស់អស់ទាំងអស់អញ្ចឹងហើយខ្ញុំក៏ចាញ់មកស្ងាត់គឺខ្ញុំអោបគាត់មិនដំបងជើងអោបជើងចាញ់មកអញ្ចឹងហើយបន្តមកខ្ញុំក៏អោបខ្លួនគាត់ចូលទៅក្នុងបន្ទប់កូនខ្ញុំទុកគេមិនហ្នឹងទុកចាខ្ញុំអោបចូលទៅបន្ទប់ខ្ញុំមានដំណឹងទៅជាមួយខាងស្គាល់ខ្ញុំអោបខ្ញុំអោបចូលយើងតាំងចាតែខ្ញុំខ្ញុំចូលផងហើយអូបែកអានេះហ្នឹងត្រែអញ្ចឹងតែនេះខ្ញុំហ្នឹងតែនេះហ្នឹងគឺវាម៉ែចឹងចាតែពូនខ្ញុំក៏មានកូនតើហ្នឹងគឺគាត់ម៉ែអញ្ចឹងហើយអានេះអត់មានទេខ្ញុំទំយកចូលអាហ្នឹងវាក្រៅទេអញ្ចឹងកន្លែងហ្នឹងវាវាអញ្ចឹងអញ្ចឹងខ្ញុំសរសេរគាត់ហើយខ្ញុំក៏យកកាម៉ាព្រោះថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកហ្នឹងធ្វើម៉េចចងមាត់គាត់កំបីដកទាំងហាងបានបានតែថាទីញយកដាក់លើពុកហ្នឹងហើយអត់ទេទៅធំលើពុកមកកើតទេខ្ញុំដាក់លើពុកគាត់បានខ្ញុំគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពហ្នឹងហើយខ្ញុំបិទមាត់អីហើយហើយយើងទៅបិទកម៉ាចាកម៉ាខ្ញុំអាកម៉ាបងកយើងទូទួលមាត់ខែបងបិទមកគុំមេគុំចាខោបុំអញ្ចឹងទៅហើយនឹងខ្លាចគាត់ដឹងខ្លួនកម៉ានៅណាខ្ញុំបោះចោលអស់ហើយយករបស់ចោលចារបស់ចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចៅហ្នឹងខ្លះបោះចៅធុងស្ងាមកណាត់ដូចជាស្បៃខាវគាត់អីហ្នឹងយកបោះចៅធុងស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចៅធុងស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមាត់ទន្លេបន្តហើយបន្តមកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយនឹងជើងហ្នឹងចងឲ្យលើកគាត់ចេញស្រួលបិទទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចោលចាប៉ុន្តែអត់មានខ្សែអត់មិនចេះទេហើយបងឯងឃើញទាំងខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សោខ្ញុំយកសោដាក់ក្នុងកប៉ាល់ខ្ញុំដល់ពេលយកសោដាក់កប៉ាល់ខ្ញុំខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាអង្គលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានដូចថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនោះទាំងអស់អញ្ចឹងគាត់ថាម៉ាក់កុំទៅក្នុងបន្ទប់យកអីផងសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់អត់ឲ្យចូលទេបើគ្មានការអនុញ្ញាតបោះម៉ាក់មិនថាបោះប៉ារបស់អ្នកណាទេតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចាំតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿតែគាត់ឆ្លាតណាពួកអីគាត់នៅឆ្ងល់ហេតុអីមកអត់បានធ្វើអញ្ចឹងឯងហេតុអីមកធ្វើអញ្ចឹងណាគាត់ឆ្ងល់ដល់ពេលហើយយើងទៅខ្ញុំជាជាមថាខ្លួនឯងនឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតពួកអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគ្រាន់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតាហើយក៏សួរនាំប្តីរឿងគាត់ចង់ញ៉ាំអីធ្វើអីធ្វើអីអញ្ចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចូលក្នុងបន្ទប់ហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់អាចចូលទេបន្ទប់កូននិយាយថាអត់ចូលហ្មងពួកហេកគួរគាត់អត់មានស្អីត្រូវចូលបន្ទប់នេះគេមិនអ្នកបន្ទប់នេះអឺបន្ទប់ហ្នឹងគេតែអ៊ុនទីឯងហើយចំណាទៅពេលអ៊ុនទីគាត់បង3នាក់ទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីគាត់អត់ចូលចិត្តគេងបន្ទប់ដូចសារអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈរហើយនឹងតង្ហាជំនៀងហើយណាមួយពួកគាត់ត្រឡប់ថាបើគេងយ៉ាងនេះវាល្ងឹតគាត់អត់ដឹងផ្លូវទេអញ្ចឹងគាត់តែគេងញ៉ាំក្រៅឆាប់ដឹងផ្លូវចាដល់ពេលហើយយើងទៅខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់ខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសពដាក់នឹងហើយណែស្ដាប់ទឹកគាត់ស្លាប់ហើយជន់គាត់ស្លាប់ហើយយើងនៅពេលណាដែលយើងអោបអោបអោបតាមតបយកគាត់ពេលដែលអ៊ុនទីគាត់ទៅកសិកសិកមកខ្ញុំមិនដឹងម៉ោងម៉ានទេដឹងតែ
អត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយខ្ញុំអត់ទីយើងថាម៉ោងម៉ានេះដឹងថាព្រោះអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមឹងម៉ោងទេខ្ញុំចង់ធ្វើអីខ្លះខ្លះចានេះខ្ញុំអត់អោសាក់សាប់ទៅទេខ្ញុំធ្វើចែកវិញទូទឹកកកហ្នឹងចាទូទឹកកកហ្នឹងហើយក្នុងហ្នឹងវាអត់មានអីទេដល់ទូទឹកកកហ្នឹងចាងមើលអញ្ចឹងខ្ញុំមើលទូទឹកកកហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូទឹកកកអញ្ចឹងហើយខ្ញុំក៏ទាញទូទឹកកកទៅដល់កន្លែងបន្ទប់ពេលដល់មកបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូទឹកកកហ្នឹងប្រហែលឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញអញ្ចឹងថាធ្វើមកតំហឹងមកអញ្ចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀនចូលអោចូលលំរៀនចូលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើហ្នឹងតែកូនខ្ញុំក៏កក់សក់ខ្លួនយូរដែរហើយប្តីខ្ញុំក៏នៅលើគឺនិយាយថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងវត្តក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រជាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់ខ្ចល់អាម៉ាស៊ីនយើងដាក់ទឹកហ្នឹងណាអញ្ចឹងវាលន់ខ្ចល់ដល់ពេលអញ្ចឹងប្តីខ្ញុំអត់ធ្វើឲ្យនៅខាងក្រោមឬក៏មានភ្នៀវមកមានភ្នៀវគឺគាត់អត់ដឹងសំខាន់គឺគាត់អត់ដឹងឯងគាត់នៅតែលើហើយណាមួយគឺគូបាគាត់នៅតែកុំព្យូទ័រពួកអីគាត់ធ្វើខាង website អញ្ចឹងគាត់ប្រើកុំព្យូទ័រក្បាលគូក្បាលគាត់គឺដោតនៅការងារគាត់បើសិនជាគូក្បាលគាត់លវិលគឺគាត់ធ្វើអត់កើតទេអញ្ចឹងពេលដែលខ្ញុំធ្វើសកម្មភាពរត់ដងខ្ញុំមានឆ្នាំកន្លែងនេះបងអាចមើលឆ្នាំខ្ញុំបានណាមកមកបងឆ្នាំនេះគេតាំងមួយខែឲ្យប្តីខ្ញុំញ៉ាំអឺយកឆ្នាំខាងពេញតើឲ្យប្តីចាព្រោះអីបើសិនជាខ្ញុំមិនឲ្យគាត់ញ៉ាំឲ្យគេខ្ញុំធ្វើអត់កើតចឹងណាបងនៅសោះប៉ុណ្ណឹងទៀតខ្ញុំឲ្យគាត់ញ៉ាំឆ្នាំអូចឹងកាន់ចាខ្ញុំក៏ឲ្យគាត់ចឹងទៅពេលដែលគាត់ញ៉ាំ IT IT ក៏គាត់ដែលគាត់ធ្វើឲ្យនឹងពេលដែលគាត់ញ៉ាំខ្ញុំធ្វើអាហ្នឹងហើយខ្ញុំរយរយហើយគោវាអញ្ចឹងវាអត់មានជាតិល្វីងទេតែពេលដែលគាត់ញ៉ាំហ្នឹងឬក៏គាត់ធ្វើការគាត់មានអារម្មណ៍ថាវាល្វើយហើយក៏គាត់ទំនេរពេលណាដែលខ្ញុំលួចទៅកម្មចារាមើលគាត់ឃើញគាត់ទំនេរឬក៏គាត់គេអាហ្នឹងខ្ញុំកម្មភាពធ្វើហើយខ្ញុំយកទៅចោលធ្វើអីចឹងគឺខ្ញុំធ្វើអញ្ចឹងពួកអីបើខ្ញុំអត់ធ្វើអញ្ចឹងគឺតែខ្ញុំដឹងថាតាថ្ងៃណាមួយគាត់ចោលហើយគឺធ្វើអីចឹងទៅលេងវិញទៅលេងអត់ទេចង់និយាយថាក្បត់ហ្នឹងវាប្រពន្ធវាជាខ្លាញ់ខ្ញុំខ្ញុំមកពីសិនមកអញ្ចឹងនេះតាមចាចាវាប្រពន្ធអាហ្នឹងអញ្ចឹងប្រពន្ធហ្នឹង3ហើយធំជាងហ្នឹងអាតាំងតោ1ចាអញ្ចឹងខ្ញុំតែងតែសលៀងវាឲ្យវាមកតែខ្ញុំប្រើអស់រយៈ4ព្រោះអីវាអត់មុខកាត់ស្បែកទៅវាក្បត់ហ្នឹងធ្វើកាត់ហ្នឹងដែរកាត់ដែរក្បត់ហ្នឹងអត់ទេអាបាត់គឺកម្មហ៊ីបយកបោះចោលហ៎ចា4ក៏ចាំទៅទលេដែរចាគឺនិយាយទៅយកបោះចោលសំខាន់ត្រង់ថានៅម្ដងគេហាត់ប្រាណកន្លែងកាប់ប្លោះស្អុយស្អុយហ៎ហ្នឹងទៅបោះចោលដែរក្នុងទឹកទលេក៏នៅចានៅទឹកទលេព្រោះអីបើមិនសិនជាខ្ញុំបោះចោលក្នុងទឹកគឺបាត់ខ្ញុំគិតអញ្ចឹងអាហ្នឹងកំណត់ខ្លួនឯងអញ្ចឹងណាបាទបាទបាទសំអាតទៅចូលទៅមិនបានមកជាតិសកម្មភាពខ្ញុំតែខ្ញុំធ្វើតែឯងនិយាយមកនិយាយទៀតខ្ញុំចឹងកបាត់កបាត់អីអត់មានទុកទៅនេះទេចៅអត់មានទេចៅអស់ហើយបងឯងឃើញអត់មានកបាត់ធំធំទេហើយណាមួយខ្ញុំមិនដឹងថាកូនខ្ញុំចាប់អារម្មណ៍អត់ទេព្រោះអត់មានអ្នកគេសួរខ្ញុំអីទាំងអស់ណាមួយយើងអត់ធ្វើមហូបយើងអត់ធ្វើបន្លែយើងអត់ធ្វើអីទាំងអស់ខ្ញុំធ្វើឲ្យពេលដែលម៉ោងញ៉ាំបាយខ្ញុំចំណាយខ្ញុំធ្វើឲ្យប្តីខ្ញុំហើយលួចទៅសតិខ្លួនខ្ញុំឲ្យប្តីខ្ញុំញ៉ាំខាងក្រៅដោយមិនឲ្យកូននឹងធ្វើមហូបក្នុងផ្ទះទេជាយាមហើយមួយទៀតអឺខ្ញុំទិញមកហូបនៅចិត្តទៀតនេះចឹងតែចាក់ឡើងវិញនេះទូតកសម្រាប់ដាក់តាក់តោះនេះទូតកនេះមួយដាក់ណាដាក់ជូនទៅធំណាពេលដែលខ្ញុំដាក់គាត់គាត់ត្រូវនេះអញ្ចឹងពេលដែលខ្ញុំដាក់ឯងបានជាពិសេសគឺដាក់ទៀតតែខ្ញុំដាក់លើដាក់ដល់
នេះជាសាច់ជ្រូកអពមហោបដែលខ្ញុំធ្វើអញ្ចឹងវាច្រើនហើយខ្ញុំពេលដែលយកសាច់នឹងរៀបគឺអត់ចាប់ប្រឡងមេហើយមួយទៀតតាមគាត់នៅហ្នឹងពេលដែលវាកកគឺខ្ញុំតែងតែពេលបើកអញ្ចឹងខ្ញុំមើលលិចមើលកើតអញ្ចឹងខ្ញុំទាញអាប្រព័ន្ធហ្នឹងអញ្ចឹងខ្ញុំអាខ្ញុំអាពេលវារៀបប្របាក់ទៅពីរៀងយូរព្រោះអីវាកកតែមិនស្ទូពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកកខ្លាំងណាអញ្ចឹងខ្ញុំបន្ថយអានេះថយអាកកនេះបន្ថយវាបន្តិចទៅហើយខ្ញុំបាត់ធម្មតាប្រហែលជាកន្លះម៉ោងក្រោយមកវាអាចខ្ញុំកាប់ស្រួលហ្នឹងហើយអញ្ចឹងវានេះតែខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចគិតផុតពីអ្នកនៅក្នុងផ្ទះខ្ញុំដែរគាត់អត់ដឹងដូចថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់បាត់ទឹកអឺមកអញ្ចឹងនិយាយថាផឹកអង្គាយផឹកអង្គាយខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោគាត់ធាត់អញ្ចឹងគាត់ពោះសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសួរបណ្ដាអាតកោទិញសម្ញ5បាយយូរដែរខ្ញុំអត់មានទិញតកោទី3បាយសម្ញ2បាយអត់មានទិញ2បាយទេជារៀងរាល់ថ្ងៃគឺខ្ញុំទិញ1បាយហើយអត់ទេព្រឹកទេគឺពេលថ្ងៃតែផ្ទះកូនអ្នកចិត្តនេះកូនអ្នកទិញតែមែនតែខ្ញុំទេបាយជាច្រឡំអញ្ចឹងព្រោះអីទាំងខ្ញុំបាយជាពេលថ្ងៃមិនគេយកតកោឲ្យ1បាយព្រោះអីពេលផឹកតកោមាននេះមនុស្សយើងគ្រប់យើងពុះពីសិនយើងគឺមកយើងពុះមនុស្សអត់ទេពេលដែលកូននេះគាត់ទន់គាត់អត់ទាន់រឹងអត់នេះអីអញ្ចឹងយើងអាចអឺប្អៀងហើយយើងជីយាមយកគាត់តម្លាក់ចូលក្នុងនៅជើងនៅដៃអីយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះអីខ្ញុំចងចាដល់ទាំងមូលហើយណាមួយខ្ញុំចងដល់ពេលទៅគាត់យើងអង្គញ់ចាខ្ញុំមិនថាតែអានោះតែទាំងមូលតែចាដាក់ទាំងមូលទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទាំងមូលទាំងម្ដងបាទយើងយកឲ្យបាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំជីយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់ខ្ញុំចង់និយាយចឹងពេលដែលវាអត់ឈាមខ្ញុំហ៊ានកាត់តែឈាមខ្ញុំអត់ហ៊ានទេចាព្រោះអីយើងគ្រាន់បើហៅអញ្ចឹងហើយដូចស្ដាយដូចអញ្ចឹងយើងអាវាអញ្ចឹងដល់ពេលអាទៅសាច់ហ្នឹងដបងអាអីមុនគេដបងអឺមុនដបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយលះយកតែសាច់ទេចាអាប្រលះយកតែសាច់ដល់ពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំឆ្លប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកចេះចេះចាំខ្ញុំដឹងការកាត់របស់វាទាំងជំធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលក្ខ័យណាខ្ចីកលក្ខ័យណាខ្ចីគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើឲ្យគាត់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេពីគ្រួចាធ្វើលះហាត់យើងតែធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនដំបូងគឺខ្ញុំធ្វើអត់បានទេបងបងឲ្យចាំចុងក្រោយគេគឺខ្ញុំកាត់ហើយខ្ញុំយកទៅបោះចោលដាក់ក្នុងកែម៉ូតូខ្ញុំយកទៅបោះចោលបោះចោលណាណាបោះចោលតែខ្ញុំអត់មានស្រីថងទេគឺខ្ញុំចោលទាំងខ្លួនចោលនៅទលីឬក៏ដាក់នៅទលីទលីចាអញ្ចឹងបងខ្ញុំឆ្ងល់តែហេតុអីបងជិះគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្ងល់ខ្លាំងណាស់ទៀតតែពីដាក់ហ្នឹងយើងមានយកទៅថ្មឲ្យសកត់ទៅព្រមអត់ទេគឺខ្ញុំគប់មកទាំងហឹងចោលទៅហ្មងអត់មានស្កប់មានអីទេខ្ញុំមកថាវាដដែលអត់មានជុំទៅព្រមវាគិតថាគាត់មិនចង់ទេគឺគាត់ដដែលតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំក្លិនធំអីប្រហែលជាសាក់សោះសាប់អាហ្នឹងអ្វីដែលខ្ញុំដូចថានៅសក់ហ្នឹងទាំងអស់ចានៅទាំងអស់អូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីទេកាត់កកកាត់ធំហ្នឹងហ្មងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនអីមិនតែចាប់អារម្មណ៍កមួនវាមានកលាក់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 អញ្ចឹងតែខ្ញុំផុតអាកលាក់ហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ចេញហ្នឹងចេះចាំយើងមានទីផងខ្មៅតាមអីមកយកមកចាមានទីផងខ្មៅទីមកថាអឺថងខ្មៅហ្នឹងអឺនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយហ្នឹងអេចាយនេះធំស្ងាមនេះគឺកូនខ្ញុំមានហាក់អស់ហើយចាវាមានក្នុងនឹងយើងប្រើប្រាក់អស់ហើយយើងប្រើហ្នឹងបានអត់ដល់ផងយើងមកដល់ចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយអីហ្នឹងខ្ចប់ដាក់ចូលអញ្ចឹងអឺអានេះកៅចេញរួចហើយអត់ឡងខ្លាំងទៀតខ្លាំងទៀតអ
បាទប្រិមិត្តឥឡូវនេះខ្ញុំថានឹងពេញនឹងជូនជាតិកោជាតិដល់បណ្ដាលវិញតែតែដឹកហើយបាទនេះគាត់ស្បែកទីនេះខ្លួនឯងបាទឡើងដល់ហើយទុំមកយកទៅបាទយកទៅយកទៅយកទៅចាគេនឹងគឺទ្វារនឹងបាត់ទេហើយមិននិយាយនឹងហើយគាត់ថាឥឡូវគាត់ទៅបន្ទប់ទឹកបន្តិចអញ្ចឹងគាត់ត្រូវដើរទៅបន្ទប់ទឹកពេលដែលគាត់ទៅបន្ទប់ទឹកហើយខ្ញុំលើកទីខ្ញុំនៅឈរហ្នឹងទេខ្ញុំលើកស្គីបាត់អញ្ចឹងខ្ញុំពេលម្ដងហ្នឹងខ្ញុំស្រឡឹងមើលអីវ៉ាន់អញ្ចឹងខ្ញុំឃើញអាអីវ៉ាន់របស់ខ្ញុំហ្នឹងគឺនៅឥឡូវបាត់ហ្នឹងអូខេគេគេខ្ញុំពេលកម្រិតហ្នឹងខ្ញុំកាន់កម្រិតហើយខ្ញុំនិយាយខ្លួនឯងថាបាត់តាំងតើបាត់អីចាបាត់តាំងតើអត់ធំបើសិនជាខ្ញុំកាប់គាត់ហ្នឹងយើងគិតចាគិតបើខ្ញុំកាប់គាត់ហ្នឹងមកកបិតហ្នឹងគឺចាប់ឬក៏បាត់តដៃឬក៏ផ្អើលតែខ្ញុំថាឈាមមិនឈាមទេអញ្ចឹងខ្ញុំគាត់តម្លាក់កបិតចោលគេថាខ្ញុំភ័យខ្ញុំតម្លាក់កបិតចោលស្អាតខ្ញុំគាត់ដើរមកអញ្ចឹងខ្ញុំមើលទៅទឹកខ្ញុំគាត់ដើរមកទៅទឹកចៃដងអីគាត់ក៏លឺធៀបតែដល់ធៀបតែខ្ញុំអត់ដឹងធ្វើអីព្រោះអីខ្ញុំគិតក្នុងចិត្តថាចាខ្ញុំគិតថាបើសិនជាគាត់ទៅប្តីខ្ញុំនឹងដឹងរឿងដែលខ្ញុំកុហកគាត់គាត់នឹងបែកខ្ញុំព្រោះអីគាត់ប្រាប់ខ្ញុំថាចាប់ពាក់មកចាប់មកហើយគាត់ធ្វើខ្ញុំពាក់អត់ធ្វើទេខ្ញុំប្រាប់គាត់បន្តិចបន្តិចយកពេលហ្នឹងបន្តិចបន្តិចបន្តិចចេះតែបោគាត់ដើម្បីនិយាយទៅយើងប្រដោះឲ្យតិចតិចចាព្រោះអីដំបងសង្កេតមនុស្សប្រុសបើតោះស្គាល់យើងហើយវាច្រើនដែលយើងស្មានមិនដល់គាត់ទទួលបានដែរចឹងខ្ញុំរកវិធីហ្នឹងបន្តិចបន្តិចគិតទៅ2ឆ្នាំហើយខ្ញុំជាយាមធ្វើហ្នឹងដល់ពេលហើយចឹងទៅខ្ញុំគិតថាបើប្រែខ្ញុំដឹងគ្រឿងហើយអ្នកដែលខ្ញុំចាប់ពាក់គេហ្នឹងមករករឿងនៅមុខផ្ទះចឹងខ្ញុំសាង2ឆ្នាំនេះជាមួយប្តីខ្ញុំនេះបានអីទៅចឹងគាត់តែខ្ញុំលឺវាក្រែគឺខ្ញុំស្ទូចាទឹកទឹកចាខ្ញុំស្ទូតែបន្ទប់ទឹកខ្ញុំនេះទូចាវាទូតែគាត់ហៅមកគាត់ត្រូវអៀនខ្លួនចាដល់បែបចេញហើយគាត់ចេញអញ្ចឹងពេលដែលគាត់ចេញអញ្ចឹងហ្នឹងគឺខ្ញុំចាប់កកគាត់ចឹងជោគជោគជោគពេលហ្នឹងដល់ពេលដែលចេញមកចំហៀងគ្រូមកចេះចាហើយខ្ញុំដល់ពេលយើងចាប់កកគាត់កន្លែងហ្នឹងហើយដៃមកចំហៀងនេះគឺពេលដែលគាត់ទុកចំហចាពេលដែលគាត់ស្រែកហ្នឹងគឺខ្ញុំខំទុកចំហហើយខ្ញុំជំរុញមកកន្លែងហ្នឹងអូជំរុញនៅចូលដល់ចាឲ្យគាត់ទៅលើតាមរួចទេអូខេដល់ពេលហើយអញ្ចឹងទៅខ្ញុំខំនេះចំហគាត់ទៅគាត់ក៏ខាំដៃខ្ញុំដល់ពេលហ្នឹងដៃហ្នឹងហ្នឹងចាកូនដៃហ្នឹងចាដល់ពេលគាត់ខាំកូនដៃខ្ញុំហ្នឹងហើយខ្ញុំខំរុកទៀតដើម្បីទៀតថាពេលហ្នឹងបើមិនខ្ញុំគឺគាត់ព្រោះអីវាដល់ដំណាក់កាលមុនដំបូងខ្ញុំគាត់ថាចាំពេលប្រហែលនាទីខ្ញុំអត់ដឹងទេតែដូចជាមិនយូរទេគាត់តម្លាក់ដៃចុះហើយក៏លែងខាំខ្ញុំគាត់ទុនជង្គង់ពេលទុនហ្នឹងខ្ញុំក៏ទុនទៅតាមគាត់ដែរវាថាអស់អស់អស់ទាំងអស់អញ្ចឹងហើយខ្ញុំក៏ចាញ់មកស្ងាត់គឺខ្ញុំអោបគាត់មិនដំបងជើងអោបជើងចាញ់មកអញ្ចឹងហើយបន្តមកខ្ញុំក៏អោបខ្លួនគាត់ចូលទៅក្នុងបន្ទប់កូនខ្ញុំទុកគេមិនហ្នឹងទុកចាខ្ញុំអោបចូលទៅបន្ទប់ហើយមានម្ដងទៅជាមួយខាងទៅស្គាល់ខ្ញុំអោបខ្ញុំអោបចូលយើងដឹងចាតែខ្ញុំមិនចូលផងហើយអូអូបិទអានេះអានេះ
ចាបាយកូននេះបរៀនកុំព្យូទ័រហ្នឹងគឺបាត់បាយអញ្ចឹងហើយអានេះអត់មានទេខ្ញុំទុំយកចូលអាហ្នឹងនៅក្រៅទេចាំកន្លែងហ្នឹងវាវាអញ្ចឹងអញ្ចឹងខ្ញុំសរៃគាត់ហើយខ្ញុំក៏យកកាម៉ាព្រោះថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកហ្នឹងធ្វើមិនចង់មកគាត់កម្លៃដកទាំងហាងបានបានន័យថាទីយកដាក់លើពុកហើយអត់ទេនៅក្រោមលើពុកមកកើតទេខ្ញុំដាក់លើពុកគាត់បានយកគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពហ្នឹងហើយខ្ញុំបិទមាត់អីហើយហើយយើងទៅកម៉ាចាកម៉ាខ្ញុំអាកម៉ាបងកយើងទូទួលមកតែហត់មកខែបងបាត់សមកគុំមេគុំចាខោបូមអញ្ចឹងទៅហើយនឹងខ្លាចគាត់នឹងខ្លួនកម៉ានៅណាខ្ញុំបោះចោលអស់ហើយយករបស់ចោលណាចារបស់ចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចោលនោះខ្លះបោះចោលធុងស្ងាមកណាត់ដូចជាស្បៃក្អៅគាត់អីហ្នឹងយកបោះចោលធុងស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចោលធុងស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមកទន្លេជាឡើយនិយាយទៅហើយបន្ទាប់មកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយនឹងជើងនឹងចងហើយលើកគាត់ចេញស្រួលបិទទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចងចាប៉ុន្តែអត់មានខ្សែអត់ចេះទេហើយបងឃើញទាំងខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សាវខ្ញុំយកសោតអានឹងកប៉ាល់ខ្ញុំដល់ពេលយកសោតដាក់កប៉ាល់ខ្ញុំខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាអង្គលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានដូចថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនោះទាំងអស់អញ្ចឹងគាត់ថាម៉ាក់កុំទៅក្នុងបន្ទប់យកអីផងសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់ឲ្យចូលឯងបើគ្មានការអនុញ្ញាតបោះម៉ាក់មិនថាបោះប៉ារបស់អ្នកណាទេតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចឹងតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿថាគាត់ឆ្លាតតែពួកអីគាត់នៅឆ្ងល់ហេតុអីមកអាតាធ្វើអញ្ចឹងឯងហេតុអីមកធ្វើអញ្ចឹងណាគាត់ឆ្ងល់ដល់ពេលហើយយើងទៅខ្ញុំជាជាមថាខ្លួនឯងនឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតពួកអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគាត់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតាហើយក៏សួរនាំប្តីរឿងគាត់ចង់មកញ៉ាំអីធ្វើអីធ្វើអីអញ្ចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចង់មកទុកហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់ដាច់ចូលទេបន្ទប់កូននិយាយថាអត់ចូលហ្មងពួកហេកពួកអត់មានស្អីត្រូវចូលទុកនេះគេមកអ្នកទុកអឺបន្ទប់ហ្នឹងគេតែអ៊ំទីឯងហើយចំណាទៅពេលអ៊ំទីគាត់កូន3នាក់ទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីក៏អត់ចូលចិត្តគេងបន្ទប់ដូចសារអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈរហើយនឹងតង្ហាសំភារហើយណាមួយពួកគាត់ត្រឡប់ថាបើគេងយ៉ាងនេះវាល្ងាត់គាត់អត់ដឹងផ្លូវទេអញ្ចឹងគាត់ទៅគេងខាងក្រៅឆាប់ដឹងផ្លូវចាដល់ពេលហើយខ្ញុំទៅខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់គឺខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសពដាក់នឹងហើយណែដាក់នឹងគាត់ស្លាប់ហើយជនគាត់ស្លាប់ហើយយើងនៅពេលណាដែលយើងអោបអោបអោបដាក់តបយកដាក់គោពេលដែលអ៊ុំទីគាត់ទៅកសកកសកមកមកខ្ញុំអត់ដឹងមកប៉ុន្មានទេដឹងតែអត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយតែពីម៉ោងប៉ុន្មានខ្ញុំអត់ទីយើងថាម៉ោងប៉ុន្មានទេដឹងថាពួកអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមើលម៉ោងទេគឺខ្ញុំចង់ធ្វើអីខ្លះខ្លះចានេះខ្ញុំអត់អោសាក់សាប់ទៅទេខ្ញុំធ្វើអញ្ចឹងវិញទូទឹកកកខ្ញុំនេះអូទូទឹកកកហ្នឹងចាអូខេទូទឹកកកមកវាធំហើយក្នុងហ្នឹងវាអត់មានអីទេដឹងទូទឹកកកហ្នឹងចាខ្ញុំមើលអញ្ចឹងខ្ញុំមើលទូទឹកកកហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូទឹកកកចឹងហើយខ្ញុំក៏ទាញទូទឹកកកទៅដល់ឡើងទូពេលដល់មកបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូតកកហ្នឹងប្រហើបឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញអញ្ចឹងថាធ្វើមកតំហឹងមកអញ្ចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀនចូលអោចូលលំរៀនចូលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើហ្នឹងតែកូនខ្ញុំក៏កក់សក់ខ្លួនយូរដែរហើយប្តីខ្ញុំក៏នៅលើគឺនិយាយថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងបាត់ក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រជាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់វាលន់ខ្យល់អាម៉ាស៊ីនយើងដាក់ទឹកហ្នឹងណាអញ្ចឹងវាលន់ខ្យល់ដល់ពេលអញ្ចឹងប្តីខ្ញុំអត់ធ្វើឲ្យនៅខាងក្រោមឬក៏មានភ្ញៀវមកមានភ្ញៀវគឺគាត់អត់ដឹងសំខាន់គឺគាត់អត់ដឹងឯងគាត់នៅតែលើហើយណាមួយគឺគ្រូបាគាត់នៅតែកុំព្យូទ័រពួកអីគាត់ធ្វើខាង website អញ្ច
chăng quật prau công lơ các bạn khu các bạn quật cứ đau nư ca nghiệp quật bơ sân chi khu các bạn quật lơ lơ cứ quật thưa cao tê chăng pê đai khi phơ sắc cảm phiệp rọt đó ñom miên thnam cái lại ni bông ạch mơ thnam ñom ban nắm mông bông thnam nơi kê tăng mùi khênh ở đây ñom nhàng dược nằm thăm bên tạo đây cha phụ ấy bờ sân chị nhau mình ai còn nhằm hay kế nhằm thư ở cao cho nó bó bên là sao bên là tiền ai còn nhằm cha nhằm cân bằng cân tới bây để còn nhằm ai thí ai thí bà để còn áo nhớ bây để còn nhằm nhằm bờ là nó nhằm rồi rồi hết cô vì dân việt miền ấy của quạt của mẹ pe na đây khi ông nuôi từ trong trả mưa quạt khi ông quạt của mẹ nuôi của quạt kế anh ấy ông càng thiệt phơ hao nhưng do tình trao phơ ấy chồng cứ nhưng phơ ấy chồng cô ấy bảo khi ông mất phơ ấy chồng cứ đây nhầm rằng hai đặt ngày nào mỗi quạt trong hao thơ đưa của ấy chồng tới đây vậy tới đây chăng vậy tha cái vật nó đi bập bênh như cái loại đi nhưng mà cái sân mục ông ta tăng trẻ thì bập bênh là nặng chăng á bập bênh nó bầy thôi thung chỉ nên là tăng táo mùi trà chăng nhom tay ta xử lý đi ở dùng một tay nhom phở ở để dẹp buôn của ấy vì ấp một cắt bài tư vậy này bập bênh nó chưa căng như thế này tạt nó à bắt cứ cam hiếp vô bà cháu hả? Chà, buồn bà cháu tự lý đây chà, cứ vậy tới vô bà cháu nè xong khám thoáng ha, nơi mà đó cái hạt ta, cái lại nó cao bà lọc xôi xôi rồi nắng từ bà cháu nè không tự lý hay có chà, nơi tự lý phụ ấy bởi sân chỉ nhóm bà cháu nóng tất cứ bạc, nhóm cực một chân à nắng cùng đặt luôn ai một chân á bà bà này bà xong bà cháu đi không chết nó sẽ nó phim nó phải giống như ai ai vậy mà vậy vậy thì chân chân cầm bát ấy anh mới tung ra như vậy chào anh miền này chào ai bọn anh khơi như ở miền bật hay nam muối nhưng mà đang thả câu nhưng chào lòng ở đây của anh miền là cái xu nhưng anh tập on nam muối dương ấp phơ mà hồ dương ấp phơ lại dương ấp phơ tập on nhóm phơ ao ấy về để mau nhắm máy nhưng chỗ nào nhắm thời ở đây nhóm hay luôn như sao thì cứ nhưng ở đây nhóm thì nhắm thằng thèo đây mình ao câu nó phơ mà hồ không tè chỉ chìm hai muối tiết nhóm tình mà hôm nay chị tiền này chắc là chạy lăng bay như tu được co thì nhập đặt tạm tạm vào đấy tu được co nên mua đặt nát đặt cho đông thôn đấy về để nhóm đặt cốt cốt thầm liệt chớ về để nhóm tài mà anh chị sẽ đi sạch đi đây là sạch đi đây là đầu ní chị sạch trụ mà hôm nay nhóm phở chắc bị trà hết nhóm về để giờ sạch đang riết cứ ở chắc bảo mè hai mũi tiết đặt con lên nắng về để việt co cứ nhóm tài tập về bao chắc nhóm mưa lạnh mưa ca chắc nhóm tiền hầm và bạn đang chết nhom à nhom à t vì hiểu của bạn cái tiền du á của ấy việc cọ tai mà thu bên này khác nhom chà tròn tha cọ kháng á chấn nhom bật thoi vậy này thoi vậy cọ này bật thoi viên tịch tới hai nhom bật thoi mà đa hai chỉ cả là mau rồi máu vì ai nhom cặp sườn là ngày chấn viên đi đây nhom ở vậy để nhom phơ háo nhom à kịch thoát pi nhẹ lên không tiền không đây còn ập đầm đôi thà vào đây nhóm chia một lót cứ còn nơi tàn lờ còn ở nơi hàng cào hai mũi tiết hai tay bàn chỉ nhóm kê hàng cáo của ấy môn trồ tràm nướng cứ phơm nướng bị đặt mặt tập mà trong gì tha phật ở nghề phật ở nghề khóc này trắng phơ ở quạt rô của quạt thọt trắng quạt của sông nhóm tinh à mà sân nâng muối hai quạt kê như hàng lớn mà này ai nhóm kê như hàng khờ mũi cồn buồn trắng hai phê để nhóm thương sao mà phết quạt tầng này của ấy đang thành nhóm kê nhóm mình kê ấy cứ quạt tầng này anh chắc xua ra tất cả tinh sẽ mạnh bàm bào như đại nhưng mà miên tinh tất cả bàm bì bàm sẽ mạnh bàm miên tinh bì bàm thế chỉ riêng rồi ngay cứ nhom tinh mà ba hai ở bên bạc kề cứ bên ngày tay tay con này chân đi con này tinh
មិនមែនតែខ្ញុំទេបែរជាច្រឡំចឹងពួកឯងទាំងខ្ញុំបែរជាពេលថ្ងៃមិនគេយកតកោឲ្យមកបាយពួកឯងពេលផឹកតកោមាននេះមនុស្សយើងគ្រប់យើងពុំពីសិនយើងមកគ្រប់មកយើងពុនមើលតអត់ទេពេលដែលកូននេះគាត់ទន់គាត់អត់ទាន់រឹងអត់នេះអីទេចឹងយើងអាចប្រៀងហើយយើងជីយាមយកគាត់តម្លាក់ចូលក្នុងនៅជឿនៅដៃអីនេះយើងកាត់វាចេញកង់កង់អត់កាត់ទេពួកឯងខ្ញុំចងចែតែទៅមូហើយណាមួយខ្ញុំចងដល់ពេលទៅគាត់វាមិនកន់ចែខ្ញុំបានដាក់អានោះដាក់ទាំងមូលតែម្ដងចាដាក់ទាំងមូលទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទាំងមូលទាំងម្ដងបាទយកឲ្យវាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំព្យាយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាប់ខ្ញុំចង់និយាយចឹងពេលដែលវាអត់ឈាមខ្ញុំហ៊ានកាប់តែឈាមខ្ញុំអត់ហ៊ានទេយកគាត់វាផ្លែនៅក្នុងនោះតែម្ដងចាព្រោះអីយើងក៏ប្រហែលចឹងហើយដូចស្ដាយដូចចឹងយើងអាវាចឹងដល់ពេលអាទៅសាច់នឹងដបងអាអីមុនគេដបងអឺមុនដបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយលះយកតែសាច់ទេចាប្រលះយកតែសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំឆ្លប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកអញ្ចេះអញ្ចឹងខ្ញុំដឹងការកាត់របស់វាតែជុំធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈកលៃណាខ្ចីកលៈកលៃណាខ្ចីគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើអក្រក់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេចពីគ្រួចាធ្វើលះយើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនដំបូងគឺខ្ញុំធ្វើអត់បានទេបងបងហើយចាំចុងក្រោយគេគឺខ្ញុំកាត់ហើយខ្ញុំយកទៅបោះចោលដាក់ក្នុងកែម៉ូតូខ្ញុំយកទៅបោះចោលបោះចោលណាបោះចោលតែខ្ញុំអត់មានសេរីថងទេគឺខ្ញុំចោលទាំងថងចោលនៅទលេឬក៏ដាក់នៅទលេទលេចាអញ្ចឹងបើខ្ញុំឆ្ងល់តែហេតុអីបានជាគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្ងល់ខ្លាំងនឹងនេះគឺពីដាក់ហ្នឹងយើងមានយកទៅថ្មឲ្យសកលទៅព្រមអត់ទេគឺខ្ញុំគប់មកទាំងហឹងចោលទៅហ្មងអត់មានស្កប់មានអីទេខ្ញុំមកថាវាដែរអត់មានជុំទៅព្រមទៀតគិតថាគាត់មិនចប់ទេគឺគាត់មិនដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំខ្លាំងធំអីប្រហែលជាសាក់សោះសាក់អានឹងអ្វីដែលខ្ញុំដូចថាមើលសក់ហ្នឹងបងចានៅទាំងអស់ពួកខ្ញុំអត់ហ៊ានកាត់រៀតអត់មានអីទេកាត់ធំហ្នឹងហ្មងពួកអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកន្លែងហ្នឹងគេកាត់មិនអីមិនតែចាប់អារម្មណ៍កមន់វាមានកលៈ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 អញ្ចឹងតែខ្ញុំផុតអាកលៈហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ចេញឡើងចេះចឹងយើងមានទីផងខ្មៅតាមឯងមកយោចាយើងមានទីផងខ្មៅទីមកដល់ខាងអឺខាងខ្មៅហ្នឹងអូនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយនឹងអេចាយនេះធំស្ងាមនេះគឺកូនខ្ញុំមានហាក់អស់ហើយចាវាមានក្នុងនឹងយើងប្រើប្រាក់អស់ហើយចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយឥឡូវខ្ញុំខ្ចប់ចូលអញ្ចឹងអឺអត់ទៅចេញរួចហើយខ្លាំងទៀតបាទមកទៅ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 
có cả lăng quanh thôi mà ha, lấy ra đây. ទៅបន្ទប់ទឹកបន្តិចអញ្ចឹងខ្ញុំត្រូវដើរទៅបន្ទប់ទឹកពេលដែលគាត់ទៅបន្ទប់ទឹកហើយខ្ញុំលើកពីខ្ញុំនៅឈរហ្នឹងទេខ្ញុំលើកស្ទាបបាត់អញ្ចឹងខ្ញុំពេលម្ដងហ្នឹងខ្ញុំស្រឡាញ់មើលអីវ៉ាន់អញ្ចឹងខ្ញុំឃើញអាអីវ៉ាន់របស់ខ្ញុំហ្នឹងគឺមួយលើកបាត់ហ្នឹងអូខេពេលកបាត់ហ្នឹងខ្ញុំកាន់កបាត់ហើយខ្ញុំនិយាយខ្លួនឯងថាបាត់តាំងតើបាត់អីចាបាត់តាំងតើអត់ធំទេបើសិនជាខ្ញុំកាប់គាត់ហ្នឹងយើងគិតចាគាត់បើខ្ញុំកាប់គាត់ហ្នឹងមកកបាត់ហ្នឹងគឺចាប់ឬក៏បាត់តដៃឬក៏ផ្អើលតែគាត់ថាឈាមមិនមានទេអញ្ចឹងខ្ញុំគាត់តម្លាក់កបាត់ចោលនិយាយថាខ្ញុំភ័យខ្ញុំតម្លាក់កបាត់ចោលស្អាតខ្ញុំគាត់ដើរមកអញ្ចឹងខ្ញុំមើលទៅទុកខ្ញុំគាត់ដើរមកទុកទឹកចៃដងអីគាត់ក៏លឺធៀបតែដល់ធៀបត្រេះខ្ញុំអត់ដឹងធ្វើអីពួកអីខ្ញុំគិតក្នុងចិត្តថាចាខ្ញុំគិតថាបើសិនជាគាត់ទៅប្តីខ្ញុំនឹងដឹងរឿងដែលខ្ញុំកុហកគាត់គាត់នឹងបែកខ្ញុំពួកអីគាត់ប្រាប់ខ្ញុំថាហាចាក់មកចាក់មកវាគាត់ធំខ្ញុំពាក់អត់ធំទេខ្ញុំប្រាប់គាត់បន្តិចបន្តិចយកពេលហ្នឹងបន្តិចចេះតែបោគាត់ដើម្បីនិយាយទៅយើងបដោះឲ្យតិចតិចចាពួកអីទាំងបងទាំងកេតមនុស្សប្រុសបើតំស្គាល់យើងហើយវាច្រើនដែលយើងស្មានមិនដល់ក៏ទទួលបានដែរអញ្ចឹងខ្ញុំរកវិធីហ្នឹងបន្តិចៗក៏ទៅ2ឆ្នាំហើយខ្ញុំជាយាមធ្វើទៅដល់ពេលហើយអញ្ចឹងខ្ញុំក៏ថាបើប្តីខ្ញុំដឹងរឿងហើយអ្នកដែលខ្ញុំចាប់ពាក់គេហ្នឹងមករឿងនៅមុខផ្ទះអញ្ចឹងខ្ញុំសាំង2ឆ្នាំនេះជាមួយប្តីខ្ញុំនេះគេបានអីទៅអញ្ចឹងគាត់តែខ្ញុំលឺវាក្រែគឺខ្ញុំស្ទូចចាទឹកទឹកអ្ហាចាខ្ញុំស្ទូចតែបន្ទប់ទឹកខ្ញុំហ្នឹងវាទូចចាវាទូចតែគាត់ហៅមកគាត់ត្រូវអ៊ីនខ្លួនអញ្ចឹងដល់បីចេញហើយគាត់ចេញអញ្ចឹងពេលដែលគាត់ចេញអញ្ចឹងនឹងគឺខ្ញុំចាប់កកគាត់អញ្ចឹងជោគជោគជោគពេលឡើងដល់ពេលដែលចេញមកចំហៀងខ្លួនមកចេះចាហើយខ្ញុំចាប់ដល់ពេលយើងចាប់កកគាត់កន្លែងហ្នឹងហើយដៃមកចេះហៀងនេះគឺពេលដែលគាត់ទុកចំហចាពេលដែលគាត់ស្រែកហ្នឹងគឺខ្ញុំខំទុកចំហហើយខ្ញុំជំរុញមកកន្លែងហ្នឹងអូជំរុញនៅចូលដល់ចាឲ្យគាត់ទៅលើតាមរួចទេអូខេដល់ពេលហើយអញ្ចឹងទៅខ្ញុំខំនេះចំហគាត់ទៅគាត់ក៏ខំដៃខ្ញុំដល់ពេលហើយណាដៃហ្នឹងចាកូនដៃហ្នឹងចាដល់ពេលគាត់ខំកូនដៃខ្ញុំហ្នឹងហើយខ្ញុំខំរុកទៀតដើម្បីទៀតថាពេលហ្នឹងបើមិនខ្ញុំគឺគាត់ពួកអីវាដល់ដំណាក់កាលមុនដំបូងខ្ញុំគាត់ថាចាំប្រហែលនាទីខ្ញុំអត់ដឹងទេតែដូចជាមិនយូរទេគាត់តម្លាក់ដៃចុះហើយក៏លែងខំខ្ញុំគាត់ទន់ចង្គង់ពេលទន់ហ្នឹងខ្ញុំក៏ទន់ទៅតាមគាត់ដែរវាថាអស់ទាំងអស់អញ្ចឹងហើយខ្ញុំក៏ចាញ់មកស្ងាត់គឺខ្ញុំអោគាត់មិនដំបងជើងអោជើងចាញ់មកអញ្ចឹងហើយបន្តមកខ្ញុំក៏អោខ្លួនគាត់ចូលទៅក្នុងបន្ទប់កូនខ្ញុំទុកគេមិនហ្នឹងចាខ្ញុំអោចូលទៅបន្ទប់អោមានដំណឹងពីក្រុមហ៊ុនទៅស្គាល់ខ្ញុំអោចូលយកយើងដឹងចាតែតែខ្ញុំចូលផងទៅហើយអូបិចអានេះឯងហ្នឹងតែតែអញ្ចឹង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 កម៉ាចាកម៉ាខ្ញុំអាកម៉ាបងកោយើងទូទួលនេះតែហិតងាត់ខែបងបិទសមកគុំមេគុំចាខងបងអញ្ចឹងទៅហើយនឹងខ្លាចគាត់នឹងខ្លួនតែបានទៅណាខ្ញុំបោះចោលអស់ហើយយករបស់ចោលចារបស់ចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចោលនោះខ្លះបោះចោលធុងស្ងាមកណាត់ដូចជាស្បៃក្អាវគាត់អីហ្នឹងយកបោះចោលធុងស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចោលធុងស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមាត់ទន្លេជាឡើយទៀតបន្តហើយបន្ទាប់មកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយនឹងជើងនឹងចងហើយលើកគាត់ចេញស្រួលបាត់ទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចងចាប៉ុន្តែអត់មានខ្សែអត់ចេះទេ
ហើយបងឃើញទាំងខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញស្ពានហ្នឹងចុចសោខ្ញុំយកសោដាក់ក្នុងកប៉ាល់ខ្ញុំដល់ពេលយកសោដាក់កប៉ាល់ខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាកលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានរីថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងហ្នឹងទាំងអស់អញ្ចឹងគាត់ថាម៉ាក់អឺគុំទៅក្នុងបន្ទប់យកអីបានសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់ឲ្យចូលឯងបើគ្មានការអនុញ្ញាតបោះម៉ាក់មិនថាបោះប៉ារបស់អ្នកណាតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចឹងតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿតែគាត់ឆ្លាតណាពួកអីគាត់នៅឆ្ងល់ហេតុអីម៉ាក់អត់បានធ្វើអញ្ចឹងឯងហេតុអីម៉ាក់ធ្វើអញ្ចឹងហ្នឹងគាត់ឆ្ងល់ដល់ពេលហើយចឹងទៅខ្ញុំជាជាមថាខ្លួនឯងហ្នឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតពួកអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគ្រាន់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតាហើយក៏សួរនាំប្តីរឿងគាត់ចង់មកញ៉ាំអីធ្វើអីធ្វើអីអញ្ចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចូលក្នុងបន្ទប់ហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់ដល់ចូលទេបន្ទប់កូននិយាយថាអត់ចូលហ្មងពួកហេតុពួកអត់មានស្អីត្រូវចូលបន្ទប់នេះគេបានអ្នកបន្ទប់អឺបន្ទប់ហ្នឹងគេតែអ៊ំទីឯងហើយចំណាទៅពេលអ៊ំទីគាត់កូន3នាក់ទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីក៏អត់ចូលចិត្តគេងបន្ទប់ដូចសារអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈមហើយនឹងតង្ហាចំហៀងហើយណាមួយពួកគាត់ត្រឡប់ថាបើគេងយ៉ាងនេះវាល្ងត់គាត់អត់ដឹងភ្លឺទេអញ្ចឹងគាត់ទៅគេងខាងក្រៅឆាប់ដឹងភ្លឺចាដល់ពេលហើយយ៉ាងទៅខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់គឺខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសោកដាក់នឹងហើយណែស្ដាប់ទឹកគាត់ស្ដាប់ហើយគឺគាត់ស្ដាប់ហើយយើងនៅពេលណាដែលយើងអូបស្ដាប់តបយកតាមគោពេលដែលអ៊ុំទីគាត់ទៅកក់សក់កក់សក់មកណាខ្ញុំអត់ដឹងម៉ោងប៉ុន្មានទេដឹងតែអត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយបាយម៉ោងប៉ុន្មានខ្ញុំអត់ទៀងថាម៉ោងប៉ុន្មានទេដឹងថាព្រោះអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមើលម៉ោងទេខ្ញុំចង់ធ្វើអីខ្លះៗចានេះខ្ញុំអត់អូសាក់សាប់ទៅទេខ្ញុំធ្វើអញ្ចឹងវិញទូទៅខ្ញុំនេះអូទូទៅហ្នឹងចាអូខេទូទៅហ្នឹងហើយក្នុងហ្នឹងវាអត់មានអីទេដឹងទូទៅហ្នឹងចាមកមើលអញ្ចឹងខ្ញុំមើលទូតកោហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូតកោអញ្ចឹងហើយខ្ញុំក៏ទាញទូតកោទៅដល់ឡើងទៅទុកពេលដល់មកបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូតកោហ្នឹងប្រហែលឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញអញ្ចឹងថាធ្វើមកតំហឹងមកអញ្ចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀនចូលអូចូលលំរៀនចូលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើនឹងតែកូនខ្ញុំគាត់កក់សក់ខ្លួនយូរដែរហើយប្តីខ្ញុំគាត់នៅលើគឺវាថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងគាត់ក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រជាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់ខ្ចោលអាម៉ាស៊ីនយើងដាក់ទឹកហ្នឹងណាអញ្ចឹងវាលន់ខ្ចោលដល់ពេលអញ្ចឹងប្តីខ្ញុំអត់ឃើញនៅខាងក្រោមឬក៏មានភ្នៀវមានភ្នៀវគឺគាត់អត់ដឹងសំខាន់គឺគាត់រដឹងឯងគាត់នៅតែលើហើយណាមួយគឺគូបាគាត់នៅតែកុំព្យូទ័រពួកឯងគាត់ធ្វើខាង website អញ្ចឹងគាត់ប្រើកុំព្យូទ័រក្បាក់គូក្បាគាត់គឺដោតនៅការងារគាត់បើសិនជាគូក្បាគាត់ល្វីល្វើគឺគាត់ធ្វើអត់កើតទេអញ្ចឹងពេលដែលខ្ញុំធ្វើសកម្មភាពរត់ដងខ្ញុំមានឆ្នាំកន្លែងនេះបងអាចមើលឆ្នាំខ្ញុំបានណាមកមកបងឆ្នាំនេះគេតាំងមួយពេញឲ្យប្តីខ្ញុំញ៉ាំអឺយកឆ្នាំទៅពេញតឲ្យប្តីចាពួកអីបើសិនជាខ្ញុំមិនឲ្យគាត់ញ៉ាំឲ្យគេខ្ញុំធ្វើអត់កើតចឹងបងមានលើសោប៉ុណ្ណឹងទៀតខ្ញុំឲ្យគាត់ញ៉ាំឆ្នាំអូចឹងកាន់ចាខ្ញុំកាន់ឲ្យគាត់ចឹងទៅពេលដែលគាត់ញ៉ាំ IT IT ក៏គាត់ឲ្យគាត់ធ្វើឲ្យហ្នឹងពេលដែលគាត់ញ៉ាំខ្ញុំធ្វើអាហ្នឹងឲ្យខ្ញុំរយរយឲ្យគោវាអញ្ចឹងវាអត់មានជាល្វីងឯងតែពេលដែលគាត់ញ៉ាំហ្នឹងឬក៏គាត់ធ្វើការគាត់មានអារម្មណ៍ថាវាល្វើយហើយក៏គាត់ទំនេរពេលណាដែលខ្ញុំលួចទៅកម្មចារាមើលគាត់ឃើញគាត់ទំនេរឬក៏គាត់គេអាហ្នឹងខ្ញុំកម្មភាពធ្វើហើយខ្ញុំយកទៅចោលធ្វើអីចឹងគឺខ្ញុំធ្វើអញ្ចឹងពួកអីបើខ្ញុំអត់ធ្វើអញ្ចឹងគឺតែខ្ញុំដឹងថាតាថ្ងៃណាមួយគាត់ចុះមកធ្វើគឺស្បអីចឹងអាទៅលេងទៅលេងនឹងស្គាល់ពីខ្ញុំធ្វើវា
មួយទៀតតាគាត់នៅនឹងពេលដែលវាកកគឺខ្ញុំតែងតែពេលបើកអញ្ចឹងខ្ញុំមើលលាច់មើលកាលអញ្ចឹងខ្ញុំទាញអាប្រវត្តិនឹងអញ្ចឹងខ្ញុំអាពេលវារៀងប្របាក់ទៅរៀងយូរព្រោះអីវាកកតែមិនស្ទូពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកកខ្លាំងណាអញ្ចឹងខ្ញុំបត់ថយអានេះបត់ថយអាកកនេះបត់ថយវាបន្តិចទៅហើយខ្ញុំបត់ធម្មតាប្រហែលជាកន្លងម៉ោងក្រោយមកវាអាចខ្ញុំកាប់ស្រួលហ្នឹងហើយអញ្ចឹងវានេះតែខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចគិតផុតពីអ្នកនៅក្នុងផ្ទះខ្ញុំដែរគាត់អត់ដឹងដូចថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់អត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់មកទឹកមកអញ្ចឹងនិយាយថាផឹកអង្គីផឹកអង្គីខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោព្រោះគាត់ធាត់អញ្ចឹងគាត់ពោសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសួរបណ្ដាតកោទិញសម្ញ5បាយយូរដែរខ្ញុំអត់មានទិញតកោ5ពីបាយសម្ញ5បាយអត់មានទិញ2បាយទេជារៀងរាល់ថ្ងៃគឺខ្ញុំទិញ1បាយហើយអត់ទៅព្រឹកទេគឺពេលថ្ងៃតែស្ទះគាត់អ្នកចិត្តនេះគាត់អ្នកទិញតែមែនតែខ្ញុំទេបែរជាច្រឡំអញ្ចឹងព្រោះអីទាំងខ្ញុំអាចទៅពេលថ្ងៃមិនគេយកតកោឲ្យ1បាយព្រោះអីពេលព្រឹកតកោមាននេះមនុស្សយើងពុំពីសិនយើងមកគឺមកយើងពុំមានតអត់ទេពេលដែលគាត់នេះគាត់ទន់គាត់អត់ទាន់រឹងអត់នេះអីអញ្ចឹងយើងអាចផ្អៀងហើយយើងជាយាមយកគាត់តម្លាក់ចូលក្នុងគាត់នៅជឿនៅដៃអីយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះអីខ្ញុំចងចាតែទៅមូហើយណាមួយខ្ញុំចងដល់ពេលទៅគាត់យើងអង្គុយចាខ្ញុំបានដាក់អានោះទៅមូតែចាដាក់ទៅមូទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទៅមូទាំងម្ដងបាទយកឲ្យបាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំជាយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់ខ្ញុំចង់និយាយចឹងទេដែលវាអត់ឈាមខ្ញុំហ៊ានកាប់តែឈាមខ្ញុំអត់ហ៊ានទេខ្ញុំគាត់មានផ្លែនៅក្នុងនោះដែរមកចាព្រោះអីយើងគ្រាន់បើហៅចឹងហើយដូចសាច់អីចឹងយើងអាវាចឹងដល់ពេលអាទៅសាច់ហ្នឹងដំបងអាអីមុនគេដំបងអឺមុនដំបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយខ្ញុំទៅសាច់ទេចាផ្លែយកទៅសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំឆ្លប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកចែកចែកចឹងខ្ញុំដឹងការកាត់របស់វាទាំងជ្រូកធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈ
ះកន្លែងណាខ្ចីកន្លែងកន្លែងណាមកខ្ចីគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើអក្រក់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេពីគ្រួចាធ្វើលះយើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនតបគឺខ្ញុំធ្វើអត់បានទេបងបងឲ្យចាំចាប់ចុងក្រោយគេគឺខ្ញុំកាត់ថាខ្ញុំយកតបចាំដាក់ក្នុងកែម៉ូតូខ្ញុំយកតបចាំបាទខ្ញុំបោះចោលណាបោះចោលតែខ្ញុំអត់មានស្រែកថងទេគឺខ្ញុំចោលទាំងខ្លួនចោលនៅទលេឬក៏ដាក់នៅទលេទលេចាអញ្ចឹងបងខ្ញុំឆ្ងល់តែហេតុអីបងជិះគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្លាតខ្លាំងនឹងនេះគឺដែលដាក់ហ្នឹងយើងមានយកទៅថ្មអីសកតទៅព្រមអត់ទេគឺខ្ញុំគប់មកទាំងហឹងចោលទៅហ្មងអត់មានស្កតអត់មានអីទេខ្ញុំមិនថាវាដែរអត់មានជុះទៅព្រមទៀតគិតថាគាត់មិនចប់ទេគឺគាត់ដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំក្លិនធំអីប្រហែលជាសាក់សោះសាក់អានអវ័យដែលខ្ញុំដូចថាមើលសក់ថ្ងៃទាំងអស់ចាដល់ទាំងអស់អ៊ូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីតកាត់ធំនឹងហ្មងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនអីមិនតែចាប់អារម្មណ៍កមន់វាមានកលាក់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 អញ្ចឹងតែខ្ញុំផុតអាកលាក់ហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ចេញហ្នឹងចេះចាំយើងមានទីផងខ្មៅតាមអីមកយកមកចាយើងមានទីផងខ្មៅទីមកថាអឺថាំងខ្មៅហ្នឹងអើនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយនឹងអេចាយនេះធំស្ងាមនេះគឺកូនខ្ញុំមានហើយអស់ហើយចាវាមានក្នុងនឹងយើងប្រើប្រាក់អស់ហើយយើងប្រើហ្នឹងបានអត់ដាក់ផងយើងមកដាក់ចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយអត់ខ្ញុំខ្ចប់ដាក់ចូលអញ្ចឹងអឺអត់ទេចាំយូរហើយអត់ទេស្មានទេយកដៃយកជើងមកបោះចោលក្នុងទឹកដែលខ្ញុំថ្ងៃមុនមានការផ្សាយឡើងបន្តតបាទប្រិមិត្តឥឡូវនេះខ្ញុំមកខាងនឹងវិញបានជូនជាបន្តជាបន្តមកដល់ហើយតែលក្ខណៈទឹកហើយបាទនេះគាត់ស្បែកទីនេះខ្លួនដែរបាទឥឡូវមកដល់ហើយបាទខ្ញុំមកមកយកទៅបាទយកទៅយកទៅចាគេហ្នឹងគឺទ្វារហ្នឹងបាត់ទេហើយមកនិយាយហ្នឹងហើយគាត់ថាឥឡូវគាត់ទៅបន្ទប់ទឹកបន្តិចអញ្ចឹងគាត់ថាដើរទៅបន្ទប់ទឹកពេលដែលគាត់ទៅបន្ទប់ទឹកហើយខ្ញុំលើកខ្ញុំនៅឈរហ្នឹងទេខ្ញុំលើកទ្វារបាត់អញ្ចឹងខ្ញុំពេលម្ដងហ្នឹងខ្ញុំសន្លឹងមើលឯវ៉ាន់អញ្ចឹងខ្ញុំឃើញអាឯវ៉ាន់របស់ខ្ញុំហ្នឹងគឺនៅឥឡូវបាត់បាត់ហ្នឹងអូខេអូខេអូខេខ្ញុំពេលកបាត់ហ្នឹងខ្ញុំកាន់កបាត់ហើយខ្ញុំនិយាយខ្លួនឯងថាបាត់តាំងតើបាត់អីចាបាត់តាំងតើអត់ធំបើសិនជាខ្ញុំកាប់គាត់ហ្នឹងយើងគិតចាគិតបើខ្ញុំកាប់គាត់ហ្នឹងមកកបាត់ហ្នឹងគឺចាប់ឬក៏បាត់តដៃឬក៏ផ្អើលតែខ្ញុំថាឈាមមិនមានទេអញ្ចឹងខ្ញុំគាត់តលាក់កបាត់ចោលទៀតថាខ្ញុំភ័យខ្ញុំតលាក់កបាត់ចោលស្រាប់ខ្ញុំគាត់ដើរមកអញ្ចឹងខ្ញុំមើលទៅទឹកខ្ញុំគាត់ដើរមកទឹកចៃដំអីគាត់ក៏លឺទ្វារត្រេះដល់ទ្វារត្រេះខ្ញុំអត់ដឹងធ្វើអី
មួយអីខ្ញុំគិតក្នុងចិត្តថាចាខ្ញុំគិតថាបើសិនជាគាត់ទៅប្តីខ្ញុំនឹងដឹងរឿងដែលខ្ញុំកុហកគាត់គាត់នឹងបែកខ្ញុំពួកអីគាត់ប្រាប់ខ្ញុំថាចាប់មកចាប់មកហើយគាត់ធ្វើខ្ញុំពាក់ធ្វើទេខ្ញុំប្រាប់គាត់បន្តិចបន្តិចយកពេលហ្នឹងបន្តិចបន្តិចបន្តិចចេះតែបោគាត់ដើម្បីនិយាយទៅយើងបដោះឲ្យតិចតិចចាពួកអីទាំងបងទាំងគេមនុស្សប្រុសបើតំស្គាល់យើងហើយពីច្រើនដែលយើងស្មានមិនដល់ក៏ទទួលបានដែរចឹងខ្ញុំរកវិធីហ្នឹងបន្តិចបន្តិចក៏ទៅ2ឆ្នាំហើយខ្ញុំជាយាមធ្វើទៅដល់ពេលហើយចឹងទៅខ្ញុំក៏ថាបើប្រែខ្ញុំដឹងរឿងហើយអ្នកដែលខ្ញុំចាប់ពាក់គេហ្នឹងមករករឿងនៅមុខផ្ទះចឹងខ្ញុំសាំង2ឆ្នាំនេះជាមួយប្តីខ្ញុំនេះគេបានអីទៅអញ្ចឹងគាត់តែខ្ញុំលឺវាក្រែគឺខ្ញុំស្ទុះចាទឹកទឹកអ្ហាចាខ្ញុំស្ទុះតែបន្ទប់ទឹកខ្ញុំនេះវាទូតចាវាទូតតែគាត់ខៅមកគាត់ត្រូវអ៊ីនខ្លួនចាដល់បែបចេញហើយគាត់ចេញអញ្ចឹងពេលដែលគាត់ចេញអញ្ចឹងហ្នឹងគឺខ្ញុំចាប់កកគាត់ចឹងជុកជុកជុកពេលហ្នឹងដល់ពេលដែលចេញមកចំហៀងខ្លួនមកចេះចាហើយខ្ញុំដល់ពេលយើងចាប់កកគាត់កន្លែងហ្នឹងហើយដៃមកចហៀងនេះគឺពេលដែលគាត់ទុកចំហចាពេលដែលគាត់ស្រែកហ្នឹងគឺខ្ញុំខំទុកចំហហើយខ្ញុំជំរុញមកកន្លែងហ្នឹងអូជំរុញនៅចូលដល់ចាឲ្យគាត់ទៅទៅណារួចទេអូខេដល់ពេលហើយយើងទៅខ្ញុំខំនេះចំហគាត់ទៅគាត់ក៏ខំដៃខ្ញុំដល់ពេលហ្នឹងដៃហ្នឹងចាកូនដៃហ្នឹងចាដល់ពេលគាត់ខំកូនដៃខ្ញុំហ្នឹងហើយខ្ញុំខំរុកទៀតដើម្បីទៀតថាពេលហ្នឹងបើមិនខ្ញុំគឺគាត់ពួកអីវាដល់ដំណាក់កាលមុនដំបូងខ្ញុំគាត់ថាចាំពេលប្រហែលនាទីខ្ញុំអត់ដឹងទេតែដូចជាមិនយូរទេគាត់តម្លាក់ដៃចុះហើយក៏លែងខំខ្ញុំគាត់ទន់ចង្គង់ពេលទន់ហ្នឹងខ្ញុំក៏ទន់ទៅតាមគាត់ដែរវាថាអស់អស់អស់ទាំងអស់អញ្ចឹងហើយខ្ញុំក៏ចាញ់មកស្ងាត់គឺខ្ញុំអោបគាត់មិនដំបងជើងអោបជើងចាញ់មកអញ្ចឹងហើយបន្តមកខ្ញុំក៏អោបខ្លួនគាត់ចូលទៅក្នុងបន្ទប់កូនខ្ញុំទៅគេមិនហ្នឹងចាខ្ញុំអោបចូលទៅបន្ទប់អោបមានដំណឹងទៅជាមួយទៅស្គាល់ខ្ញុំអោបខ្ញុំអោបចូលយើងតាំងចាតែខ្ញុំចូលផងហើយអូបាច់អានេះហ្នឹងតែអញ្ចឹងតែអីហ្នឹងខ្ញុំនឹងតែអីហ្នឹងគឺវាមកតែនេះចាតែខ្លួនខ្ញុំក៏រៀនកុំព្យូទ័រហ្នឹងគឺគាត់មកអញ្ចឹងហើយអានេះអត់មានទេខ្ញុំទំយកចូលអានេះវាក្រៅទេអញ្ចឹងកន្លែងហ្នឹងវាវាអញ្ចឹងអញ្ចឹងខ្ញុំសរៃគាត់ហើយខ្ញុំក៏យកកាម៉ាព្រោះថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកហ្នឹងធ្វើមិនចងមាត់គាត់កុំឲ្យដកទាំងហាងបានបានតែទីញយកដាក់លើគុកហើយអត់ទេនៅធំលើគុកមកកាលទេខ្ញុំដាក់លើគុកគាត់បានខ្ញុំគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពហ្នឹងហើយខ្ញុំបិទមាត់អីហើយហើយយើងទៅបិទកម៉ាចាកម៉ាខ្ញុំអាកម៉ាបងកោយើងទូទួលបានតែមាត់ខែបងបិទមកគុំគុំចាខោបុំអញ្ចឹងទៅហើយនឹងខ្លាចគាត់ដឹងខ្លួនកម៉ាទៅណាខ្ញុំបោះចោលអស់ហើយយកបោះចោលចាបោះចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចៅហ្នឹងខ្លះបោះចៅធុងស្ងាមកណាត់ដូចជាស្បៃខាវគាត់អីហ្នឹងយើងបោះចៅធុងស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចៅធុងស្ងាមខ្លះហើយឆ្អឹងអីខ្ញុំយកទៅមាត់ទន្លេបន្តទៀតហើយបន្តមកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់នឹងជើងហ្នឹងចងហើយលើកគាត់ចាញ់ស្រួលបាត់ទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំទៅចោលចាប៉ុន្តែអត់មានខ្សែអត់ចេះទេហើយបងឯងឃើញទាំងខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សោខ្ញុំយកសោដាក់ក្នុងកប៉ាល់ខ្ញុំដល់ពេលយកសោដាក់កប៉ាល់ខ្ញុំខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាកលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានរីថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនោះទាំងអស់អញ្ចឹងគាត់ថាម៉ាក់គុំទៅក្នុងបន្ទប់យកអីបានសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់ឲ្យចូលឯងបើគ្មានការអនុញ្ញាតបោះម៉ាក់មិនថាបោះប៉ាបោះអ្នកណាតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចឹងតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿតែគាត់ឆ្លាតណាពួកអីគាត់នៅឆ្ងល់ហេតុអីម៉ាក់អត់បានធ្វើអញ្ចឹងឯងហេតុអីម៉ាក់ធ្វើអញ្ចឹងណាគាត់ឆ្ងល់ដល់ពេលហើយចឹងទៅខ្ញុំជាយាមថាខ្លួនឯងនឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតពួកអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគ្រាន់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតា
ហើយក៏សួរនាំប្តីរឿងគាត់ចង់បញ្ញាំអីធ្វើអីធ្វើអីចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចង់មកទុកហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់ចូលទេបន្ទប់កូននិយាយថាអត់ចូលហ្មងពួកហេកគួគាត់អត់មានស្អីត្រូវចូលបន្ទប់នេះគេមកអ្នកបន្ទប់នេះអឺបន្ទប់ហ្នឹងគេតែអូនទីឯងហើយចំណាទៅពេលអូនទីគាត់កូន3នាក់ទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីគាត់អត់ចូលចិត្តគេងបន្ទប់ដោយសារអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈមហើយនឹងតង្ហាចំហៀងហើយណាមួយពួកគាត់ត្រឡប់ថាបើគេងនេះវាល្ងឹតគាត់អត់ដឹងផ្លូវទេអញ្ចឹងគាត់ទៅគេងញ៉ាំក្រៅឆាប់ដឹងផ្លូវចាដល់ពេលហើយខ្ញុំទៅគឺខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់គឺខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសពដាក់នឹងហើយណែស្ដាប់នឹងគាត់ស្លាប់ហើយជូនគាត់ស្លាប់ហើយយើងនៅពេលណាដែលយើងអោបអោបអោបតាតប់យកតូពេលដែលអូនទីគាត់ទៅកសក់កសក់មកមកខ្ញុំអត់ដឹងម៉ោងម៉ានទេដឹងតែអត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយតែម៉ោងម៉ានខ្ញុំអត់ទីយើងថាម៉ោងម៉ានទេដឹងថាព្រោះអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមើលម៉ោងទេខ្ញុំចង់ធ្វើអីខ្លះខ្លះចានេះខ្ញុំអត់អោបសាក់សាប់ទៅទេខ្ញុំធ្វើអញ្ចឹងវិញមានទូកខ្ញុំនេះអូទូកហ្នឹងហ៎ចាអូខេទូកហ្នឹងហើយក្នុងហ្នឹងវាអត់មានអីទេដឹងទូកហ្នឹងចាខ្ញុំមើលអញ្ចឹងខ្ញុំមើលទូកហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូកអញ្ចឹងហើយខ្ញុំក៏ទាញទូកទៅដល់ឡើងទុកពេលដល់មុខបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូកហ្នឹងប្រហែលឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញអញ្ចឹងថាធ្វើមកតំហឹងមកអញ្ចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀចោលអោចូលលំរៀចោលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើហ្នឹងតែកូនខ្ញុំក៏កក់សក់ខ្លួនដែរហើយប្តីខ្ញុំក៏នៅលើគឺនិយាយថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងវត្តក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រជាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់វាលន់ខ្យល់អាម៉ាស៊ីនយើងដាក់ទឹកហ្នឹងណាអញ្ចឹងវាលន់ខ្យល់ដល់ពេលអញ្ចឹងប្តីខ្ញុំអត់ធ្វើឲ្យនៅខាងក្រោមឬក៏មានភ្នៀវមកមានភ្នៀវគឺគាត់អត់ដឹងសំខាន់គឺគាត់អត់ដឹងឯងគាត់នៅតែលើហើយណាមួយគឺគូបាគាត់នៅតែកុំព្យូទ័រពួកអីគាត់ធ្វើខាង website អញ្ចឹងគាត់ប្រើកុំព្យូទ័រក្បាលគូក្បាលគាត់គឺដោតនៅការងារគាត់បើសិនជាគូក្បាលគាត់លវិលវល់គឺគាត់ធ្វើអត់កើតទេអញ្ចឹងពេលដែលខ្ញុំធ្វើសកម្មភាពរត់ដងខ្ញុំមានឆ្នាំកន្លែងនេះបងអាចមើលឆ្នាំខ្ញុំបានណាមកបងឆ្នាំនេះគេតាំងមួយខែឲ្យប្តីខ្ញុំញ៉ាំអឺយកឆ្នាំខាងពេញតើឲ្យប្តីចាព្រោះអីបើសិនជាខ្ញុំមិនឲ្យគាត់ញ៉ាំឲ្យគេខ្ញុំធ្វើអត់កើតចឹងបងនៅសោះបណ្ដឹងទៀតខ្ញុំអត់គាត់ញ៉ាំឆ្នាំអូចឹងកាន់ចាខ្ញុំកាន់ឲ្យគាត់ចឹងទៅពេលដែលគាត់ញ៉ាំ IT IT ក៏គាត់ដែលគាត់ធ្វើឲ្យនឹងពេលដែលគាត់ញ៉ាំខ្ញុំធ្វើឲ្យឡើងហើយខ្ញុំរយរយឲ្យគោវាអញ្ចឹងវាអត់មានជាល្បិញទេតែពេលដែលគាត់ញ៉ាំនឹងឬក៏គាត់ធ្វើការគាត់មានអារម្មណ៍ថាវាល្បើយហើយក៏គាត់ជំនេពេលណាដែលខ្ញុំលួចទៅកាន់ច្រាមើលគាត់ឃើញគាត់ជំនេឬក៏គាត់គេអាហ្នឹងខ្ញុំកម្មភាពធ្វើហើយខ្ញុំយកទៅចោលធ្វើអីចឹងគឺខ្ញុំធ្វើអញ្ចឹងពួកអីបើខ្ញុំអត់ធ្វើអញ្ចឹងគឺតែខ្ញុំដឹងថាតាថ្ងៃណាមួយគាត់ចង់ហៅធ្វើគឺស្បអីចឹងទៅលេងវិញទៅលេងអាយយកមកខ្ញុំទៅវាសម្រាប់ហើយខ្ញុំមកទៅខាងមកអឺខ្ញុំកាត់កាត់មកទៀតទៀតណានេះបាទទៀតទៀតបងបងហាត់បងបងហាត់នេះបងនេះដល់ដល់ខំញ៉ាំចាំឲ្យគេមកបញ្ជាក់ខ្ញុំស្អីគេអាហ្នឹងមកណាមួយគេមិនឈួរដាក់មកវាបាយទៅមួយអីក្បတ်ហ្នឹងវាញ៉ៃហើយបាយទៅមួយចង់និយាយថាក្បတ်ហ្នឹងវាប្រពន្ធវាជាកន្លែងនេះខ្ញុំមកពីសិនមកអង្គការនេះតាមចាតាមចាចាវាប្រពន្ធអាហ្នឹងអញ្ចឹងប្រពន្ធហ្នឹង3ហើយធំជាងហ្នឹងអាតាំងតោ1ចាអញ្ចឹងខ្ញុំតែងតែសលៀងវាឲ្យវាមកតែខ្ញុំប្រើអស់រយៈ4ព្រោះអីវាអត់មុខកាត់ស្បែកទៅវាក្បတ်ហ្នឹងធ្វើកាត់ខ្ញុំដែរកាត់ដែរក្បတ်ហ្នឹងអត់ទេអើបាត់គឺកម្មវិធីយកបោះចោលហ៎ចា4ក៏ចាំទូទលេដែរចាគឺនិយាយទៅយកបោះចោលសំខាន់ត្រង់ថានៅម្ដងគេហាត់ប្រាណកន្លែងកាប់ប្លោះស្អុយស្អុយហ៎ន
nắng tư bắt cháu nắng không có xử lý có nơi nơi tất cả lễ của ấy bởi sân chỉ nhóm bắt cháu nóng tất cứ bạn nhóm cực chẳng anh ấy cũng đặt luôn ai anh chẳng lắm bạn bạn này bạn sao mà nó cháu đi không em bạn nó ອ້າຍອ້າຍໃຫຍ່ມາໃຫຍ່ໃຫຍ່ເດຈັ່ງກະບັດກະບັດອີ່ອັນນັ້ນຕົກນີ້ຈະຈາອັນນີ້ນີ້ຈັ່ງອ້າຍບ້ອງອ້າຍເຄີຍຍັງອັດມີບັດທົ່ວແມ່ໃຫ້ນາມຸຍຍັງອັດເປີມະໂຮຍັງອັດເປີປາແລຍັງອັດເປີອີ່ຕັ້ງອ້ອຍຍົ້ມເປີອ້າຍໄປໃນມອງຍັງໃບຍົ້ມຈະນະຍົ້ມເຖີປາໃດຍົ້ມໃຫ້ລວຍຍັງສາທີທຸຍຍົ້ມອ້າຍໄປໃດຍົ້ມຍັງທາງແຖວໄດ້ມັນອ້າຍໂກນັ
ចាជាទូទកនេះមួយដាក់ណាដាក់ជូនលោកគ្រូណាពេលដែលខ្ញុំដាក់គាត់គាត់ធានាអញ្ចឹងពេលដែលខ្ញុំដាក់ឯម៉ាន់ជាពិសេសគឺសាច់ជ្រូកដែលខ្ញុំដាក់ពីលើស្អាតដល់នេះជាសាច់ជ្រូកអត់មកហូបដែលខ្ញុំធ្វើអញ្ចឹងវាច្រើនហើយខ្ញុំពេលដែលយកសាច់នឹងរៀបគឺអត់ចាប់បារម្ភទេហើយមួយទៀតដាក់គាត់នៅហ្នឹងពេលដែលវាកក់គឺខ្ញុំតែងតែពេលបើកអញ្ចឹងខ្ញុំមើលលិចមើលកាលអញ្ចឹងខ្ញុំទាញអាប្រវត្តិនឹងអញ្ចឹងខ្ញុំអាខ្ញុំអាពេលវារៀងប្របាក់ទៅពីរៀងយូរព្រោះអីវាកកតែមិនស្ទូពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកកខ្លាំងណាអញ្ចឹងខ្ញុំបន្ថយអានេះបន្ថយអាកកនេះបន្ថយវាបន្តិចទៅហើយខ្ញុំបាត់ធម្មតាប្រហែលជាកន្លងម៉ោងក្រោយមកវាអាចខ្ញុំកាប់ស្រួលហ្នឹងហើយអញ្ចឹងវានេះដែលខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចគិតផុតពីអ្នកនៅក្នុងផ្ទះខ្ញុំដែលគាត់អត់ដឹងដូចថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់មកទឹកអឺមកអញ្ចឹងនិយាយថាផឹកអង្គីផឹកអង្គីខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោគាត់ធាត់អញ្ចឹងគាត់ពោះសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសួរបណ្ដាអាចកោទិញសម្ញ5បាយយូរដែរខ្ញុំអត់មានទិញតកោពីបាយទេអត់មានទិញពីបាយទេជារៀងរាល់ថ្ងៃគឺខ្ញុំទិញមួយបាយហើយអត់ទៅព្រឹកទេគឺពេលថ្ងៃតែផ្ទះគាត់អ្នកចិត្តនេះគាត់អ្នកទិញតែមិនតែខ្ញុំទេបាយជាច្រឡំអញ្ចឹងព្រោះឯងខ្ញុំអាចទៅពេលថ្ងៃមិនគេយកតកោឲ្យមួយបាយព្រោះឯងពេលផឹកតកោមាននេះមនុស្សយើងពុះពីសិនយើងមកគឺមកយើងពុះមនុស្សអត់ទេពេលដែលគាត់នេះគាត់ទន់គាត់អត់ទាន់រឹងអត់នេះអីទេអញ្ចឹងយើងអាចអើប្អៀងហើយយើងជីយាមយកគាត់តម្លាក់ចូលក្នុងនៅជឿនៅដៃអីយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះឲ្យខ្ញុំចងចាដាក់ទាំងមូលហើយណាមួយខ្ញុំចងដល់ពេលទៅគាត់វាងកុនចាខ្ញុំមិនថាដាក់អានោះដាក់ទាំងមូលតែចាដាក់ទាំងមូលទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទាំងមូលទាំងម្ដងយកឲ្យបាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំជីយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់ខ្ញុំចង់និយាយចឹងទេដែលវាអត់ឈាមខ្ញុំហ៊ានកាត់តែឈាមខ្ញុំអត់ហ៊ានទេចាព្រោះអីយើងគ្រាន់បើហៅចឹងហើយដូចសាច់ដូចចឹងយើងអាវាចឹងដល់ពេលអាទៅសាច់ហ្នឹងដបងអាអីមុនគេដបងអឺមុនដបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយព្រោះយកតែសាច់ទេចាព្រះយកតែសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំឆ្លប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកអញ្ចេះអញ្ចឹងខ្ញុំដឹងការកាត់របស់វាទាំងជំធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈកលៃណាខ្ចីកលៈកលៃណាខ្ចីគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើអាក្រក់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេពីគ្រួចាធ្វើលះយើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនដំបូងគឺខ្ញុំធ្វើអត់បានទេបងបងឲ្យចាំចាប់ចុងក្រោយគេគឺខ្ញុំកាត់ហើយខ្ញុំយកទៅបោះចោលដាក់ក្នុងកែម៉ូតូខ្ញុំយកទៅបោះចោលបោះចោលណាបោះចោលតែខ្ញុំអត់មានស្រីថងទេគឺខ្ញុំចោលសំខាន់ចោលនៅទលេឬក៏ដាក់នៅទលេទលេចាអញ្ចឹងបងខ្ញុំឆ្ងល់ថាហេតុអីបានជាគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្ងល់ខ្លាំងណាស់ទៀតតែដាក់ហ្នឹងយើងមានយកទៅថ្មអីសកលទៅព្រមអត់ទេគឺខ្ញុំគប់មកតំហឹងចោលទៅហ្មងអត់មានស្កប់មានអីទេខ្ញុំមកថាវាដែរអត់មានចុះទៅព្រមទៀតគិតថាគាត់មិនចប់ទេគឺគាត់ដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំក្លិនធំអីប្រហែលជាសាក់សោសាត់អាហ្នឹងអ្វីដែលខ្ញុំដូចថានៅសក់ថ្ងៃទាំងអស់ចានៅទាំងអស់អូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីទេកាត់ធំហ្នឹងហ្មងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនអីមិន
តែចាប់អរងកមួនវាមានកលាក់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 អញ្ចឹងតែខ្ញុំផុតអាកលាក់ហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាក់ចេញឡើងចេះចាំយើងមានធំខ្មៅតាមអីមកយកមកចាយើងមានធំខ្មៅពីមកដល់អាអឺធំខ្មៅហ្នឹងអឺនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយហ្នឹងអេចាយវាធំស្ងាមនេះគឺកូនខ្ញុំមានហើយអស់ហើយចាវាមានក្នុងហ្នឹងយើងប្រើប្រាក់អស់ហើយយើងប្រើហ្នឹងបានអត់ដាក់ផងយើងផកដាក់ចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយអត់ខ្ញុំខ្ចប់ចាំចូលអញ្ចឹងអូអានេះទៅចេញរួចហើយខ្លាំងទៀតយកដៃយកជើងមកបោះចោលក្នុងទឹកដែលខ្ញុំថ្ងៃមុនមានការផ្សាយឡាយបន្តតោះបាទព្រឹកមិត្តឥឡូវនេះខ្ញុំបានខាងខ្លួនវិញជូនជាតិកោជាតិដល់មកដល់ហើយតែតែទឹកហើយបាទនេះខ្ញុំគាត់ស្បែកទីនេះខ្លួនដែរបាទឥឡូវដល់ហើយខ្ញុំមកមកយកទៅទៅបាទយកទៅយកចាគេហ្នឹងគឺទ្វារហ្នឹងបាត់ទេហើយមិននិយាយហ្នឹងហើយគាត់ថាឥឡូវគាត់ទៅបន្ទប់ទឹកបន្តិចអញ្ចឹងគាត់ត្រូវដើរទៅបន្ទប់ទឹកពេលដែលគាត់ទៅបន្ទប់ទឹកហើយខ្ញុំលើកទីខ្ញុំនៅឈរហ្នឹងទេខ្ញុំលើកទីបាត់អញ្ចឹងខ្ញុំពេលម្ដងហ្នឹងខ្ញុំសឡឹងមើលអីវ៉ាន់អញ្ចឹងខ្ញុំឃើញអាអីវ៉ាន់របស់ខ្ញុំហ្នឹងគឺនៅហ្នឹងលើកបាត់បាត់ហ្នឹងអូខេគេគេហ្នឹងពេលកបាត់ហ្នឹងខ្ញុំកាន់កបាត់ហើយខ្ញុំនិយាយខ្លួនឯងថាបាត់តាំងតើបាត់អីចាបាត់តាំងតើធំបើសិនជាខ្ញុំកាប់គាត់ហ្នឹងយើងគិតចាគិតបើខ្ញុំកាប់គាត់ហ្នឹងមកកបាត់ហ្នឹងគឺចាប់ឬក៏បាត់តដៃឬក៏ផ្អើលតែខ្ញុំថាឈាមពុះទៀតទេអញ្ចឹងខ្ញុំគាត់តលាក់កបាត់ចោលទៀតថាខ្ញុំភ័យខ្ញុំតលាក់កបាត់ចោលស្អាតខ្ញុំក៏ដើរមកអញ្ចឹងខ្ញុំមើលទៅទឹកខ្ញុំគាត់ដើរមកទៅទឹកចៃដំអីគាត់ក៏លឺទ្វារត្រេះដល់ទ្វារត្រេះខ្ញុំអត់ដឹងធ្វើអីពួកអីខ្ញុំគិតក្នុងចិត្តថាចាខ្ញុំគិតថាបើសិនជាគាត់ទៅប្តីខ្ញុំនឹងដឹងរឿងដែលខ្ញុំកុហកគាត់គាត់នឹងបែកខ្ញុំព្រោះអីគាត់ប្រាប់ខ្ញុំថាចាក់មកចាក់មកហើយគាត់ធរខ្ញុំពាក់អត់ធរទេប្រាប់គាត់បន្តិចបន្តិចយកពេលហ្នឹងបន្តិចបន្តិចបន្តិចចេះទឹកបោគាត់ដើម្បីនិយាយទៅយើងបដោះឲ្យតិចតិចចាព្រោះអីដំបងសង្កេតមនុស្សប្រុសបើតំស្គាល់យើងហើយវាច្រើនដែលយើងស្មានមិនដល់ក៏ទទួលបានដែរចឹងខ្ញុំរកវិធីហ្នឹងតិចតិចក៏ទៅ2ឆ្នាំហើយខ្ញុំជាយាមធ្វើហ្នឹងដល់ពេលហើយចឹងទៅខ្ញុំក៏ថាបើប្រែខ្ញុំដឹងរឿងហើយអ្នកដែលខ្ញុំចាប់គេហ្នឹងមករករឿងនៅមុខផ្ទះចឹងខ្ញុំសាំង2ឆ្នាំនេះជាមួយប្តីខ្ញុំនេះបានអីទៅចឹងគាត់តែខ្ញុំលឺវាក្រែគឺខ្ញុំស្ទុះចានេះទឹកទឹកចាខ្ញុំស្ទុះតែបន្ទប់ទឹកខ្ញុំនេះទូចចាវាទូចតែគាត់ថាគាត់ត្រូវអ៊ី
ៀងខ្លួនចេះដល់បែបចាញ់ហើយគាត់ចាញ់អញ្ចឹងពេលដែលគាត់ចាញ់អញ្ចឹងហ្នឹងគឺខ្ញុំចាប់កកគាត់ចាំជុកជុកជុកពេលហ្នឹងដល់ពេលដែលចាញ់មកចំហៀងខ្លួនមកចេះចាហើយចាប់ដល់ពេលយើងចាប់កកគាត់កន្លែងហ្នឹងហើយដៃមកចាហៀងនេះគឺពេលដែលគាត់ចំហចាពេលដែលគាត់ស្រែកហ្នឹងគឺខ្ញុំខំទប់ចំហហើយខ្ញុំចំហមកកន្លែងហ្នឹងអូចំហនៅចូលដល់ចាឲ្យគាត់ទៅលើទៅណារួចទេអូខេដល់ពេលហើយយើងទៅខ្ញុំខំនេះចំហគាត់ទៅគាត់ក៏ខាំដៃខ្ញុំដល់ពេលហើយណាដៃហ្នឹងចាកូនដៃហ្នឹងចាដល់ពេលគាត់ខាំកូនដៃខ្ញុំហ្នឹងហើយខ្ញុំខំរុកទៀតដើម្បីទៀតថាពេលហ្នឹងបើមិនខ្ញុំគឺគាត់ពួកអីវាដល់ដំណាក់កាលមុនដំបូងខ្ញុំគាត់ថាយ៉ាពេលប្រហែលនាទីខ្ញុំអត់ដឹងទេតែដូចជាមិនយូរទេគាត់តម្លាក់ដៃចុះហើយក៏លែងខាំខ្ញុំគាត់ទុនជង្គង់ពេលទុនហ្នឹងខ្ញុំក៏ទុនទៅតាមគាត់ដែរវាថាអស់អស់អស់ទាំងអស់អញ្ចឹងហើយខ្ញុំក៏ចាញ់មកស្ងាត់គឺខ្ញុំអោបគាត់មិនដំបងជើងអោបជើងចាញ់មកអញ្ចឹងហើយបន្តមកខ្ញុំក៏អោបខ្លួនគាត់ចូលទៅក្នុងបន្ទប់កូនខ្ញុំទុកគេមិនហ្នឹងទុកចាខ្ញុំអោបចូលទៅបន្ទប់អោបមានម្ដងទៅក្បួយទៅដៃស្គាល់ខ្ញុំអោបចូលយាមយើងតាំងចាតែខ្ញុំមិនចូលផងហើយអូមិនអានឹងអីនឹងតែអីនឹងនៅក្នុងហ្នឹងតែអីនឹងគឺវាមកតែចាស់ណាយខ្លួននឹងប្រៀនកូនតើហ្នឹងគឺគាត់មកអញ្ចឹងហើយអានេះអត់មានទេខ្ញុំទំយកចូលអានឹងនៅក្រៅទេអញ្ចឹងកន្លែងហ្នឹងវាវាអញ្ចឹងអញ្ចឹងខ្ញុំសរសេរគាត់ហើយខ្ញុំក៏យកកាម៉ាព្រោះថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកហ្នឹងធ្វើមិនចង់មកគាត់កំបីដកទាំងហាងបានបើនៅថាទីយកដាក់លើពុកហើយអត់ទេនៅក្រុមលើពុកមកកើតទេខ្ញុំដាក់លើពុកគាត់បានយកគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពនឹងហើយខ្ញុំបិទមាត់អីហើយហើយយើងទៅបិទកម៉ាចាកម៉ាខ្ញុំអាកម៉ាបងកយើងទូទួលបាទគាត់ថែបងបិទសំមកគុំចាខងគុំអញ្ចឹងទៅហើយនឹងខ្លាចគាត់ដឹងខ្លួនខ្ញុំបោះចោលអស់ហើយយកបោះចោលចាបោះចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចៅហ្នឹងខ្លះបោះចៅធំស្ងាមកណាត់ដូចជាស្បែកអាវគាត់អីហ្នឹងយកបោះចៅធំស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចៅធំស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមាត់ទន្លេទៀតឡើយទៀតហើយបន្ទាប់មកទៀតក៏ខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយនឹងជើងហ្នឹងចងហើយលើកគាត់ចេញស្រួលបិទទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចោលចាប៉ុន្តែអត់មានខ្សែអត់ចេះទេហើយបងឃើញទាំងខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សាវខ្ញុំយកសោតអានឹងកប៉ាល់ខ្ញុំដល់ពេលយកសោតដាក់កប៉ាល់ខ្ញុំខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាគេលេងនៅខាងក្រៅហើយអញ្ចឹងកូនខ្ញុំគាត់មានដូចថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនឹងទាំងអស់អញ្ចឹងគាត់ថាម៉ាក់កុំទៅក្នុងបន្ទប់យកអីបានសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់អត់ឲ្យចូលទេបើគ្មានការអនុញ្ញាតបងម៉ាក់មិនថាបងប៉ារបស់អ្នកណាទេតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចឹងតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿតែគាត់ឆ្លាតតែពួកអីគាត់នៅឆ្ងល់ហេតុអីម៉ាក់អត់បានធ្វើអញ្ចឹងឯងហេតុអីម៉ាក់ធ្វើអញ្ចឹងណាគាត់ឆ្ងល់ដល់ពេលហើយយើងទៅខ្ញុំជាជាមថាខ្លួនឯងហ្នឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតពួកអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគាត់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតាហើយក៏សួរនាំប្តីរឿងគាត់ចង់មិនញ៉ាំអីធ្វើអីធ្វើអីអញ្ចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចង់មកទុកហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់អាចចូលទេបន្ទប់កូននិយាយអត់ចូលហ្មងពួកហេកពួកអត់មានស្អីត្រូវចូលបន្ទប់នេះគេមិនអានទេអឺបន្ទប់ហ្នឹងគេតែអ៊ំទីឯងហើយចំណាទៅពេលអ៊ំទីគាត់កូន3នាក់ទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីក៏អត់ចូលចិត្តគេងបន្ទប់ដីសាអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈរហើយនឹងតង្ហាសំភារហើយណាមួយពួកគាត់ត្រឡប់ថាបើគេងយ៉ាងនេះវាល្ងាត់គាត់អត់ដឹងផ្លូវទេអញ្ចឹងគាត់តែគេងញ៉ាំក្រៅឆាប់ដឹងផ្លូវចាដល់ពេលហើយយើងទៅខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់គឺខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសពដាក់នឹងហើយណែដាក់នឹងគាត់ស្លាប់ហើយជនហួរស្លាប់ហើយយើងនៅពេលណាដែលយើងអោបអោបអោបដាក់សពយកគាត់ពេលដែលអ៊ំទីគាត់ទៅកសបកសបមកណាខ្ញុំអត់ដឹងម៉ោងប៉ុន្មានទេដឹងតែអត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយតែពីម៉ោងប៉ុន្មានខ្ញុំអត់ទីយើងថាម៉ោងប៉ុន្មានទេដឹងថាព្រោះអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមើលម៉ោងទេគឺខ្ញុំចង់ធ្វើអីខ្លះខ្លះចានេះខ្ញុំអត់អោបអសាក់សាប់ទៅទេខ្ញុំធ្វើអញ្ចឹងវិញអឺ
មានទូទឹកកកខ្ញុំនេះអូទូទឹកកកហ្នឹងហ៎ចាអូខេទូទឹកកកមកហើយក្នុងហ្នឹងវាអត់មានអីទេហ្នឹងទូទឹកកកហ្នឹងចាមកមើលអញ្ចឹងខ្ញុំមើលទូទឹកកកហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូទឹកកកអញ្ចឹងហើយខ្ញុំក៏ទាញទូទឹកកកទៅដល់ឡើងទូពេលដល់មកបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូទឹកកកហ្នឹងប្រហែលឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញអញ្ចឹងថាធ្វើមកតំហឹងមកអញ្ចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀចោលអោចូលលំរៀចោលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើហ្នឹងតែកូនខ្ញុំក៏កក់សក់ខ្លួនយូរដែរហើយប្តីខ្ញុំក៏នៅលើគឺគេថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងវត្តក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់វាលន់ខ្ចោលអាម៉ាស៊ីនយើងដាក់ទឹកហ្នឹងអញ្ចឹងវាលន់ខ្ចោលដល់ពេលអញ្ចឹងប្តីខ្ញុំអត់ធ្វើឲ្យនៅខាងក្រោមឬក៏មានភ្ញៀវមកមានភ្ញៀវគឺគាត់អត់ដឹងសំខាន់គឺគាត់អត់ដឹងឯងគាត់នៅតែលើហើយណាមួយគឺគូបាគាត់នៅតែកុំព្យូទ័រពួកអីក៏ធ្វើខាង website អញ្ចឹងគាត់ប្រើកុំព្យូទ័រក្បាលគូក្បាលគាត់គឺដោតនៅការងារគាត់បើសិនជាគូក្បាលគាត់ល្វីល្វើគឺគាត់ធ្វើអត់ការទេអញ្ចឹងពេលដែលខ្ញុំធ្វើសកម្មភាពរត់ដងខ្ញុំមានឆ្នាំកន្លែងនេះបងអាចមើលឆ្នាំខ្ញុំបានណាស់មកបងឆ្នាំនេះគេតាំងមួយខែឲ្យប្តីខ្ញុំញ៉ាំអឺយកឆ្នាំនេះពេញតើឲ្យប្តីចាពួកអីបើសិនជាខ្ញុំមិនឲ្យគាត់ញ៉ាំហើយគេខ្ញុំធ្វើអត់ការអញ្ចឹងបងមាននៅសល់ប៉ុណ្ណឹងទៀតខ្ញុំឲ្យគាត់ញ៉ាំឆ្នាំអូចឹងកាន់ចាខ្ញុំកាន់ឲ្យគាត់ចឹងទៅពេលដែលគាត់ញ៉ាំ IT IT របស់គាត់ដែលគាត់ធ្វើឲ្យហ្នឹងពេលដែលគាត់ញ៉ាំខ្ញុំធ្វើឥឡូវខ្ញុំរយរយឲ្យគោវាអញ្ចឹងវាអត់មានជាល្បីងាយតែពេលដែលគាត់ញ៉ាំហ្នឹងឬក៏គាត់ធ្វើការគាត់មានអារម្មណ៍ថាវាល្វើយហើយក៏គាត់ទំនេរពេលណាដែលខ្ញុំលួចទៅចាំច្រាមើលគាត់ឃើញគាត់ទំនេរឬក៏គាត់គេអាហ្នឹងខ្ញុំកម្មភាពធ្វើហើយខ្ញុំយកទៅចោលធ្វើអីចឹងគឺខ្ញុំធ្វើអញ្ចឹងពួកអីបើខ្ញុំអត់ធ្វើអញ្ចឹងគឺតែខ្ញុំដឹងថាតាថ្ងៃណាមួយគាត់ចុះមកធ្វើឬក៏អីចឹងអាទៅលេងវិញទៅលេងទៅលេងអរគុណចង់និយាយថាក្បត់ហ្នឹងវាប្រពន្ធវាជាខ្លាញ់ខ្ញុំនៅទីសិនមុខហ្នឹងចាចាវាប្រពន្ធតែឡងអញ្ចឹងប្រពន្ធហ្នឹង3ហើយធំជាងហ្នឹងអាតាំងតោ1ចាចាអញ្ចឹងខ្ញុំតែងតែសលៀងវាឲ្យវាមុខតែខ្ញុំប្រើអស់រយៈ4ព្រោះអីវាអត់មុខកាត់ស្បែកទៅវាមុខក្បត់ហ្នឹងធ្វើកម្មយូរដែរកាត់ដែរក្បត់ហ្នឹងអត់ទេអាបាត់គឺកម្មភាពយកបោះចោលហ៎ចា4ក៏ចាំទូទលីដែរចាគឺនិយាយទៅយកបោះចោលសំខាន់ត្រង់ថានៅម្ដងគេហាត់ប្រាកន្លែងកាប់ប្លោះស្អុយស្អុយហ៎ហ្នឹងទៅបោះចោលដែរក្នុងទូទលីក៏នៅចានៅទឹកទលីព្រោះអីបើមិនជាខ្ញុំបោះចោលក្នុងទឹកគឺបាត់ខ្ញុំគិតអញ្ចឹងអាហ្នឹងកំណត់ខ្លួនឯងអញ្ចឹងណាបាទបាទបាទសមានោះចូលទៅមិនបោះចោលអ្នកសកម្មភាពនេះខ្ញុំធ្វើហើយឯងនិយាយមើលនិយាយទៀតខ្ញុំចឹងក្បាត់ក្បាត់អីអត់មានទុកនៅនេះទេចៅអត់មានទេចៅអស់ហើយបងឯងឃើញអត់មានក្បាត់ធំធំទេហើយណាមួយខ្ញុំមិនដឹងថាកូនខ្ញុំចាប់អារម្មណ៍អត់ទេព្រោះអត់មានអ្នកគេសួរខ្ញុំអីទាំងអស់ណាមួយយើងអត់ធ្វើមហូបយើងអត់ធ្វើបន្លែយើងអត់ធ្វើអីទាំងអស់ខ្ញុំធ្វើឲ្យពេលដែលម៉ោងញ៉ាំបាយខ្ញុំចំណាយខ្ញុំធ្វើឲ្យប្តីខ្ញុំហើយលួចខ្ញុំសតិទួលខ្ញុំឲ្យប្តីខ្ញុំញ៉ាំខាងក្រៅដោយមិនឲ្យកូននឹងធ្វើមហូបក្នុងផ្ទះទេជាជាងហើយមួយទៀតអឺខ្ញុំទិញមហូបនេះចិត្តទៀតហ្នឹងចឹងបច្ចៈឡើងវិញនេះទូតកសម្រាប់ដាក់តាក់តោះមកនេះចាទូតកនេះមួយដាក់ណាដាក់ជូនក្នុងធុងណាពេលដែលខ្ញុំដាក់គាត់គាត់ត្រូវលាអញ្ចឹងពេលដែលខ្ញុំដាក់ឯម៉ានជាពិសេសគឺសាច់ជ្រូកនេះដាក់លើដាក់ដល់នេះជាសាច់ជ្រូកអពមហូបដែលខ្ញុំធ្វើអញ្ចឹងវាច្រើនហើយខ្ញុំពេលដែលយកសាច់នឹងរៀបគឺអត់ចាប់បារម្ភទេហើយមួយទៀតដាក់គាត់នៅហ្នឹងពេលដែលវាកកគឺខ្ញុំតែងតែពេលបើកអញ្ចឹងខ្ញុំមើលលាច់មើលការអញ្ចឹងខ្ញុំទាញអាប្រវ័ននឹងអញ្ចឹងខ្ញុំអាខ្ញ
ញុំអាពេលវារៀងប្របាក់ទៅពីរៀងយូរព្រោះអីវាកកតែមិនស្ទូពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកកខ្លាំងហ្នឹងអញ្ចឹងខ្ញុំបត់ថយអានេះបត់ថយអាកកនេះបត់ថយវាបន្តិចទៅហើយខ្ញុំបត់ធម្មតាប្រហែលជាកន្លងម៉ោងក្រោយមកវាអាចខ្ញុំកាប់ស្រួលហ្នឹងហើយអញ្ចឹងវានេះតែខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចគិតផុតពីអ្នកនៅក្នុងផ្ទះខ្ញុំដែរគាត់អត់ដឹងដូចថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់អត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់មកទឹកអឺមកអញ្ចឹងនិយាយថាផឹកអង្គីផឹកអង្គីខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោព្រោះគាត់ធាត់អញ្ចឹងគាត់ពោះសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសួរបណ្ដាអាតកោទិញសម្ញបានបាយយូរដែរខ្ញុំអត់មានទិញតកោពីបាយសម្ញពីបាយអត់មានទិញពីបាយទេជារៀងរាល់ថ្ងៃគឺខ្ញុំទិញមួយបាវហើយអត់ទៅព្រឹកទេគឺពេលថ្ងៃតែស្ទះកូនអ្នកចិត្តនេះកូនអ្នកទិញតែមិនតែខ្ញុំទេបាយជាច្រឡំអញ្ចឹងព្រោះឯងខ្ញុំអាចទៅពេលថ្ងៃមិនគេយកតកោឲ្យមួយបាវព្រោះឯងពេលផឹកតកោមាននេះមនុស្សយើងគ្រប់យើងពុំពីសិនយើងមកគឺមកយើងពុំមានតអត់ទេពេលដែលកូននេះគាត់ទុនគាត់អត់ទាន់រឹងអត់នេះអីទេអញ្ចឹងយើងអាចប្អៀងហើយយើងជាយាមយកគាត់តម្លាក់ចូលក្នុងនៅជឿនៅដៃអីនេះយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះឲ្យខ្ញុំចងចាតែតមូហើយណាមួយខ្ញុំចងដល់ពេលទៅគាត់វាមិនគន់ចាខ្ញុំមិនដាក់តែអានោះតែតមូតែចាដាក់តមូទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់តមូទាំងម្ដងចាក្រពីលើហើយខ្ញុំជាយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់ខ្ញុំចង់និយាយចឹងទេដែលវាអត់ឈាមខ្ញុំហ៊ានកាត់តែឈាមខ្ញុំអត់ហ៊ានទេចាព្រោះអីយើងក៏ប្រហែលចឹងហើយដូចស្ដាយទៅចឹងយើងអាវាចឹងដល់ទៅអាទៅស្រាច់ហ្នឹងដបងអាអីមុនគេដបងអឺមុនដបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយព្រោះយកតែសាច់ទេចាប្រលះយកតែសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំធ្លាប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកចេះចេះអញ្ចឹងខ្ញុំដឹងការកាត់របស់វាទាំងជ្រូកធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈកន្លែងណាខ្ចីកលៈកន្លែងណាមិនខ្ចីគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើឲ្យគាត់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេចពីគ្រួចាធ្វើលះហាត់យើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនដំបូងគឺខ្ញុំធ្វើអត់បានទេបងបងហើយចាំចុងក្រោយគេគឺខ្ញុំកាត់ហើយខ្ញុំយកទៅបោះចោលដាក់ក្នុងកាយម៉ូតូខ្ញុំយកទៅបោះចោលបោះចោលណាបោះចោលតែខ្ញុំអត់មានសេរីថងទេគឺខ្ញុំចោលទាំងថងចោលនៅទលីឬក៏ដាក់នៅទលីទលីចាអញ្ចឹងបើខ្ញុំឆ្ងល់តែហេតុអីបានជាគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្ងល់ខ្លាំងណាស់ទៀតដាក់ហ្នឹងយើងនិយាយយកទៅខ្មោចសកលទៅព្រមអត់ទេគឺខ្ញុំគប់មកទាំងហឹងចោលទៅហ្មងអត់មានស្កប់មានអីទេខ្ញុំមកថាវាដែរអត់មានជុះទៅព្រមវាគិតថាគាត់មិនចប់ទេគឺគាត់មិនដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំខ្លាំងធំអីប្រហែលជាសាក់សពសាក់អានឹងអ្វីដែលខ្ញុំដូចថាមើលសក់ហ្នឹងទាំងអស់ចានៅទាំងអស់អ៊ូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីទៅកាត់ខ្ញុំហ្នឹងហ្មងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនម៉េចអីមិនតែចាប់អារម្មណ៍កមន់វាមានកលៈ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 អញ្ចឹងតែខ្ញុំផុតអាកលៈហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ចេញឡើងចេះចាំយើងមានទីផងខ្មៅតាមអីមកហ្មងចាយើងមានទីផងខ្មៅទីមកដល់អឺខាងខ្មៅហ្នឹងអើនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយនឹងអេចាយនេះធំស្ងាមនេះគឺកូនខ្ញុំមានហើយអស់ហើយចាវាមានក្នុងនឹងយើងប្រើប្រាក់អស់ហើយចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយអីហ្នឹងខ្ញុំខ្ចប់ចូលអញ្ចឹងអឺអត់ទៅចេញហួចហេខ្លាំងទេបាទខ្ញុំសូមអរគុណបាទខ្ញុំសូមអរគុណបាទខ្ញុំសូមអរគុណបាទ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 
cha kỳ cứ thuyền nó bắt tê hay mình vậy nè hai quạt ha à lại quạt tơ tục tật tê chắc không thật đa tơ tục tật pê đấy quạt tơ tục tật hói nhom lưng chích nhom lưng chơi nắng tê nhom lưng xịt bật chắc nhom pê mà đau nâng nhom sờ lắng mười vàng chắc nhom khơi à ấy bắt nhom nước thì mình à lấy bắt bắt nắng nâng pê cái bắt nắng nhom căng cái bắt hai nhom vậy lâu nay ha bắt tăng tao bắt ấy cha bắt tăng tao thông bảo sân chỉ nhóm cặp con nâng ạ dừng kết cha cấp bảo nhóm cặp con nâng mà cặp bật nâng cứ chắp cứ có quạt to đây rồi có à tay không thay chiêm mình chiên ấy cứ chắc nhóm có tật là bật chào tiếp thay nhóm thấy nhưng tật là bật chào nhóm có đa mà chạy nhưng mà tụt lại nhóm có đa mà tụt tắt chạy đâm ấy quạt cổ lưng phía kẹt bật phía kẹt nhóm bật đâm phơ ấy mù ấy nhông cất nóng chặt ha chà nhông cất ha mở sân chỉ con tớ đây khi nhông nằng đằng rương đặt nhông cả họng có con nằng bay khi nhông ủ ấy có thể con thay hai chiếc kẹ mã để con thò nhông kẹ con thò cái như thế con tình tình giờ phê nằng tình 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 chơi bao quạt đã vậy vậy ta dư vào đó hay tình tình chà phụ ấy tầng bon tầng kết mà nước pro vào tầng score dương hơi vì chà để giờ bàn mình đó có tụ bàn đây chắc nhóm rau vị thế năng tinh tinh cái tết pi sáng mai nhóm chị diễm phử năng đọc bài hai nhóm tết nhóm cái tà đọc bài nhóm đăng rương hai nhẹ để nhóm chụp bẹ kê năng mà rồi rương là một tè chắc nhóm sang pi sáng đi chỉ mỗi bài nhóm đi để bàn ấy từ chắc còn là nhóm lương phía kê cứ nhóm tù chà tinh tắc á chà nhóm tù hai và tù tắc nhóm nó biết tù chà biết tù để có in luôn chè đập bay con chân hai con chân một chân bay để con chân chân nấn cứ nhóm chặt cái cò con chân chụp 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 bay lăng đập bay lại chân mau mà chụp thiên luôn mau chè chè hay nhóm chặt cái cò con lại nấn hay đây mình sẽ hiến biết cứ bay để con chè bay để con sẽ nấn cứ nhóm không tụt chỉ mong hai nhóm chụp một mau lại nấn chụp một nêu châu đông chè ai có thừa tay nào đuổi tề ok đập bay hai những tay nhóm không đi chụp một con tớ quạt của khăm tay nhom đập bê hai tay nâng ấy chà đập bê của khăm con tay nhom nâng hai nhom không rụt tiệt đập bê việt tha bê nâng ba mình nhom cứ quạt phụ ấy việt đau tầm nạc ca muốn cho bố nhom quạt ha trong anh nhom đằng cái tay đôi chi mình dù tết quạt tầm nhẹ tay cho hay của lên khăm nhom cô quạt tôn cho cùng bê tôn nâng nhom có tôn tầm tam quạt tay việt tha chân hói nhóm của chân mau ngát cứ nhóm ô con mình bỗng trường ô trường chân mau chân hai tập to mắt nhóm của ô khôn cốt cho tới không tập tục câu nhom tục kia mấy nè chà nhóm ô cho tới tập tục không nhóm ô đang chơi với tay tay cốt nhóm ô dương tăng chà đây để nhóm ô cho ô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 
ចាបាយកូននាងក៏មានកូនទៅហ្នឹងគាត់បាយអញ្ចឹងហើយអានេះអត់មានទេខ្ញុំទុំយកចូលអាហ្នឹងនៅក្រៅទេអញ្ចឹងកន្លែងហ្នឹងវាវាអញ្ចឹងអញ្ចឹងខ្ញុំសេរីគាត់ហើយខ្ញុំក៏យកកាម៉ាព្រោះថានៅចិត្តដៃខ្ញុំមានអីខ្ញុំយកហ្នឹងធ្វើម៉េចចង់មាត់គាត់កម្លៃដកទាំងហាងបានបានតែថាទីយកដាក់លើពុកហើយអត់ទេនៅក្រោមលើពុកមកកាលទៅខ្ញុំដាក់លើពុកគាត់បានខ្ញុំគាត់ធ្ងន់ណាស់ដល់ពេលអញ្ចឹងទៅពេលដែលខ្ញុំធ្វើសកម្មភាពហ្នឹងហើយខ្ញុំបិទមាត់អីហើយហើយអញ្ចឹងទៅកម៉ាចាកម៉ាខ្ញុំអត់កម៉ាបងកោយើងទូទួលគុំមេគុំចាខំបូមអញ្ចឹងទៅហើយនឹងខ្លាចគាត់នឹងខ្លួនខ្ញុំបោះចោលអស់ហើយយករបស់ចោលចាបោះចោលនៅណានិយាយទៅអាពេលដែលខ្ញុំយកអីវ៉ាន់របស់ចោលនោះខ្លះបោះចោលធុងស្ងាមកណាត់ដូចជាស្បៃក្អៅគាត់អីហ្នឹងយកបោះចោលធុងស្ងាមទៅជាមួយអាសាខ្ញុំនិយាយថាខ្ញុំយកចោលធុងស្ងាមខ្លះហើយឆ្អឹងអីអីខ្ញុំយកទៅមកទលេបន្តបន្តហើយបន្ទាប់មកទៀតគោខ្ញុំយកគាត់មកហើយខ្ញុំព្យាយាមលើកគាត់ហើយនឹងជើងនឹងចងហើយលើកគាត់ចេញស្រួលបាត់ទ្វារជើងយកឲ្យចងនិយាយទៅខ្ញុំមិនដឹងតែខ្សែអាវមិនដឹងអីទេឲ្យតែមានរៀងខ្សែខ្លីៗខ្ញុំយកចងចាប៉ុន្តែអត់មានខ្សែអត់ចេះទេហើយបងឃើញតែខ្ញុំវាញ៉ៃញ៉ៃអញ្ចឹងខ្ញុំឃើញអីខ្ញុំចាប់យកហ្នឹងឃើញអីខ្ញុំចាប់យកហ្នឹងឲ្យតែរួចមកពេលហ្នឹងអញ្ចឹងពេលដែលខ្ញុំធ្វើហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំធ្វើរៀងយូរហើយកូនខ្ញុំចិត្តមកដល់ហើយអញ្ចឹងខ្ញុំក៏ទាញទ្វារហ្នឹងចាច់សាវខ្ញុំយកសោដាក់ក្នុងកប៉ាល់ខ្ញុំដល់ពេលយកសោដាក់កប៉ាល់ខ្ញុំចេញទៅខាងក្រៅពួកកូនខ្ញុំមកខ្ញុំថាគេលេងនៅខាងក្រៅវិញអញ្ចឹងកូនខ្ញុំគាត់មានដូចថាប្រដាប់ប្រាគាត់លេងមានស្លាយមានអីអញ្ចឹងគឺនៅក្នុងនោះទាំងអស់អញ្ចឹងគាត់ថាម៉ាក់កុំទៅក្នុងបន្ទប់យកអីបានសិនអត់ទេកូនបន្ទប់ហ្នឹងម៉ាក់ឲ្យចូលឯងបើគ្មានការអនុញ្ញាតបោះម៉ាក់មិនថាបោះប៉ារបស់អ្នកណាតែបើម៉ាក់មិនឲ្យចូលគឺគ្មានអ្នកណាចូលបានអានោះខ្ញុំនិយាយចាំតែកូនគាត់ស្ដាប់ដែរហើយតែកូនស្រីខ្ញុំខ្ញុំជឿថាគាត់ឆ្លាតណាគួរអីគាត់នៅឆ្ងល់ហេតុអីមកអត់បានធ្វើអញ្ចឹងឯងហេតុអីមកធ្វើអញ្ចឹងហ្នឹងគាត់ឆ្ងល់ដល់ពេលហើយយើងទៅខ្ញុំជាជាមថាខ្លួនឯងហ្នឹងស្ងប់អារម្មណ៍កុំភ័យកុំស្លុតគួរអីខ្ញុំបានធ្វើរឿងនឹងហើយហីតែបើដឹងដល់ប្តីខ្ញុំវាមិនដឹងដល់កូនខ្ញុំវាមិនអញ្ចឹងខ្ញុំអត់ទាន់ធ្វើសកម្មភាពអីទាំងអស់ខ្ញុំគ្រាន់ទុកគាត់ក្នុងបន្ទប់ខ្ញុំទៅខាងក្រៅធម្មតាហើយក៏សួរនាំប្តីរឿងគាត់ចង់មកញ៉ាំអីធ្វើអីធ្វើអីអញ្ចឹងគឺធម្មតាទាំងអស់ប្តីក៏អត់មានចូលក្នុងបន្ទប់ហ្នឹងទេអូប្តីខ្ញុំដាច់ខាតអត់ដាច់ចូលទេបន្ទប់កូននិយាយថាអត់ចូលហ្មងពួកហេតុពួកអត់មានស្អីត្រូវចូលបន្ទប់នេះគេមកអ្នកបន្ទប់អឺបន្ទប់ហ្នឹងគេតែអ៊ំទីឯងហើយចំណាទៅពេលអ៊ំទីគាត់កូន3អ្នកទៀតគាត់គេងមកខ្ញុំនៅសាឡុងពួកអីក៏អត់ចូលចិត្តគេងបន្ទប់ដីសាអីហប់ដល់ពេលគាត់គេងសាឡុងខ្ញុំមានតង្ហាលើតង្ហាប្រឈរហើយនឹងតង្ហាចំហៀងហើយណាមួយពួកគាត់ត្រឡប់ថាបើគេងយ៉ាងនេះវាល្ងឹតគាត់អត់ដឹងភ្លឺទេអញ្ចឹងគាត់ទៅគេងខាងក្រៅឆាប់ដឹងភ្លឺចាដល់ពេលហើយយ៉ាងទៅខ្ញុំចាញ់ទៅខាងក្រៅមួយគ្រួសារហើយខ្ញុំធ្វើធម្មតាទាំងអស់ខ្ញុំឈរនៅក្រៅអត់ឈរនៅក្នុងបន្ទប់មកពីឥឡូវចេះបន្ទាប់ពីយកសពដាក់នឹងហើយណែស្លាប់ទឹកគាត់ស្លាប់ហើយគឺគាត់ស្លាប់ហើយយើងនៅពេលណាដែលយើងអោបអោបអោបដាក់សពយកដាក់ទៅពេលដែលអ៊ុនទីគាត់ទៅកសបកសបមកចាខ្ញុំអត់ដឹងម៉ោងប៉ុន្មានទេដឹងតែអត់ទេផឹកថ្ងៃពេលថ្ងៃពេលដែលខ្ញុំនិយាយទៅពេលដែលយើងញ៉ាំបាយហើយតែម៉ោងប៉ុន្មានខ្ញុំអត់ទៀងថាម៉ោងប៉ុន្មានទេដឹងថាព្រោះអីពេលហ្នឹងខ្ញុំនិយាយទៅខ្ញុំអត់ចាប់ប្រមើលម៉ោងទេខ្ញុំចង់ធ្វើអីខ្លះៗចានេះខ្ញុំអត់អូសាក់សាប់ទៅទេខ្ញុំធ្វើអញ្ចឹងវិញទូទៅខ្ញុំនេះអូទូទៅហ្នឹងចាអូខេទូទៅមកវាធំហើយក្នុងហ្នឹងវាអត់មានអីទេដឹងទូទៅហ្នឹងចាមកមើលអញ្ចឹងខ្ញុំមើលទូតកោហ្នឹងហើយខ្ញុំក៏សម្រេចចិត្តលើកអីវ៉ាន់នេះគឺទុកម្ដងទុកម្ដងហើយខ្ញុំក៏ទាញខ្សែភ្លើងយើងហ្នឹងខ្ញុំក៏ទាញបិទទូតកោអញ្ចឹងហើយខ្ញុំក៏ទាញទូតកោទៅដល់ឡើងទុកពេលដល់មកបន្ទប់ហើយខ្ញុំបើកហើយខ្ញុំទាញទូតកោហ្នឹងប្រហើបឲ្យយើងចង់និយាយថាវាយវាឲ្យវាដួលមកវិញអញ្ចឹងថាធ្វើមកតំហឹងមកអញ្ចឹងហើយខ្ញុំក៏យកបងហ្នឹងលំរៀនចូលអោចូលលំរៀនចូលហើយខ្ញុំព្យាយាមលើកវិញតែចំណាយពេលយូរដែរពេលធ្វើនឹងតែកូនខ្ញុំក៏កក់សក់ខ្លួនយូរដែរហើយប្តីខ្ញុំក៏នៅលើគឺវាថាគាត់មានបងអាចទៅមើលបាននៅលើហ្នឹងគាត់មានអាម៉ាស៊ីនដែលខ្ញុំទិញឲ្យគាត់មួយ100បាន2ខែហើយដោយសារដាច់ភ្លើងគាត់ក្តៅខ្ញុំអត់មានលុយទិញម៉ាស៊ីនត្រជាក់ទេអញ្ចឹងហើយបានជាខ្ញុំទិញម៉ាស៊ីនហ្នឹងគឺវាលន់ខ្ចោលអាម៉ាស៊ីនយើងដាក់ទឹកហ្នឹងណាអញ្ចឹងវាលន់ខ្ចោលដល់ពេលអញ្ចឹងប្តីខ្ញុំអត់ឃើញនៅខាងក្រោមឬក៏មានភ្នៀវមានភ្នៀវគឺគាត់អត់ដឹងសំខាន់គឺគាត់រដឹងឯងគាត់នៅតែលើហើយណាមួយគឺគាត់គាត់នៅតែកុំព្យូទ័រពួកអីគាត់ធ្វើខាង website
ចឹងគាត់ប្រើកងលើក្បាលគូក្បាលគាត់គឺដោតនៅកាងារគាត់បើសិនជាគូក្បាលគាត់លវិលលវើគឺគាត់ធ្វើអត់កើទេអញ្ចឹងពេលដែលខ្ញុំធ្វើសកម្មភាពរត់ដងខ្ញុំមានឆ្នាំកន្លែងនេះបងអាចមើលឆ្នាំខ្ញុំបានណាមកមកបងឆ្នាំនេះគេតាំងមួយខែឲ្យប្តីខ្ញុំញ៉ាំអឺយកឆ្នាំនេះពេញតើឲ្យប្តីចាពួកអីបើសិនជាខ្ញុំមិនឲ្យគាត់ញ៉ាំឲ្យគេខ្ញុំធ្វើអត់កើចឹងបងនៅសាលប៉ុណ្ណឹងទៀតខ្ញុំឲ្យគាត់ញ៉ាំ5អូចឹងកិនចាខ្ញុំកិនឲ្យគាត់ចឹងទៅពេលដែលគាត់ញ៉ាំ IT IT ក៏គាត់ឲ្យគាត់ធ្វើឲ្យហ្នឹងពេលដែលគាត់ញ៉ាំខ្ញុំធ្វើអាហ្នឹងឲ្យខ្ញុំរយរយឲ្យគោវាអញ្ចឹងវាអត់មានជាល្បីងេតែពេលដែលគាត់ញ៉ាំហ្នឹងឬក៏គាត់ធ្វើការគាត់មានអារម្មណ៍ថាវាវើយហើយក៏គាត់ទំនេរពេលណាដែលខ្ញុំលួចទៅចាំច្រាមើលគាត់ឃើញគាត់ទំនេរឬក៏គាត់គេអាហ្នឹងខ្ញុំកម្មភាពធ្វើហើយខ្ញុំយកទៅចោលធ្វើអីចឹងគឺខ្ញុំធ្វើអញ្ចឹងពួកអីបើខ្ញុំអត់ធ្វើអញ្ចឹងគឺតែខ្ញុំដឹងថាតាមានណាមួយគាត់ចង់មកធ្វើឬក៏អីចឹងអាទៅលេងវិញទៅលេងទៅលេងចង់និយាយថាក្បត់ហ្នឹងវាប្រពន្ធវាជាខ្លាញ់ខ្ញុំនៅទីសិនមុខហ្នឹងចា៎ចា៎វាប្រពន្ធអាហ្នឹងអញ្ចឹងប្រពន្ធហ្នឹង3ហើយធំជាងហ្នឹងអាតាំងតោ1ចា៎អញ្ចឹងខ្ញុំតែងតែសលៀងវាឲ្យវាមុខតែខ្ញុំប្រើអររយៈ4ព្រោះអីវាអត់មុខកាត់ស្បែកទៅចា៎នេះក្បត់ហ្នឹងធ្វើកាត់ខ្លួនដែរកាត់ដែរក្បត់ហ្នឹងអត់ទេអាមកធ្វើកម្មវិធីយកបោះចោលអត់ចា4ទៅចាំទៅទលេដែរចាគឺនិយាយទៅយកបោះចោលសំខាន់ត្រង់ថានៅម្ដងគេហៅថាកន្លែងកាប់ប្លុកស្អុយស្អុយហ្នឹងទៅបោះចោលដល់ក្នុងទលេក៏នៅចានៅទឹកទលេព្រោះអីបើមិនសិនជាខ្ញុំបោះចោលក្នុងទឹកគឺបាត់ខ្ញុំគិតអញ្ចឹងអាហ្នឹងកំណត់ខ្លួនឯងអញ្ចឹងណាបាទបាទនេះបាទសមអាចទៅទៅមិនមកឈៀងហ្នឹងអ្នកសកម្មភាពខ្ញុំតែខ្ញុំធ្វើហើយឯងនិយាយមកនិយាយទៀតចឹងក្បាត់ក្បាត់អីអត់មានទុកនរនេះទេចោលអត់មានទេចាំអស់ហើយបងឯងឃើញអត់មានក្បាត់ធំធំទេហើយណាមួយខ្ញុំមិនដឹងថាកូនខ្ញុំចាប់អារម្មណ៍អត់ទេព្រោះអត់មានអ្នកគេសួរខ្ញុំអីទាំងអស់ណាមួយយើងអត់ធ្វើមហោយើងអត់ធ្វើបលាយើងអត់ធ្វើអីទាំងអស់ខ្ញុំធ្វើឲ្យពេលដែលមកញ៉ាំបាយខ្ញុំចំណាខ្ញុំធ្វើឲ្យប្តីខ្ញុំហើយលួយខ្ញុំសតិទួលខ្ញុំឲ្យប្តីខ្ញុំញ៉ាំខាងក្រៅដោយមិនឲ្យកូននឹងធ្វើមហោក្នុងផ្ទះឯងជីជាមហើយមួយទៀតអឺខ្ញុំទិញមកហូបនៅចិត្តទៀតចឹងបច្ចៈឡើងវិញនេះទូតកោសម្រាប់ដាក់តាក់តោះចាទូតកោនេះមួយដាក់ណាដាក់ជុំធំណាពេលដែលខ្ញុំដាក់គាត់គាត់ត្រលាកអញ្ចឹងពេលដែលខ្ញុំដាក់ឯងបានជាពិសេសគឺសាច់ជ្រូកខ្ញុំដាក់ជាដល់នេះជាសាច់ជ្រូកអពមហូបដែលខ្ញុំធ្វើអញ្ចឹងវាច្រើនហើយខ្ញុំពេលដែលយកសាច់នឹងរៀបគឺអត់ចាប់ប្រឡងទេហើយមួយទៀតដាក់គាត់នៅនឹងពេលដែលវាកោគឺខ្ញុំតែងតែពេលបើកអញ្ចឹងខ្ញុំមើលលាច់មើលកាលអញ្ចឹងខ្ញុំទីញ៉ាំប្រហែលនឹងចឹងខ្ញុំអាពេលវារៀងប្របាក់ទៅរៀងយូរព្រោះអីវាកកតែមិនស្ធូរពេលណាខ្លះខ្ញុំឆ្លាតត្រង់ថាកកខ្លាំងណាអញ្ចឹងខ្ញុំបត់ថយអានេះបត់ថយអាកកនេះបត់ថយវាបន្តិចទៅហើយខ្ញុំបត់ធម្មតាប្រហែលជាកន្លងម៉ោងក្រោយមកវាអាចខ្ញុំកាត់ស្រួលហ្នឹងហើយអញ្ចឹងវានេះតែខ្ញុំអ្វីដែលខ្ញុំធ្វើហើយខ្ញុំអាចកិច្ចផុតពីអ្នកនៅក្នុងផ្ទះខ្ញុំដែរគាត់អត់ដឹងដូចថាប្តីខ្ញុំជាទម្លាប់គឺគាត់នៅតែលើគាត់អត់នៅខាងក្រៅហើយមួយទៀតហេតុអីបានជាខ្ញុំគេងខាងក្រៅព្រោះអីមុនចូលឆ្នាំហ្នឹងគឺភ្លើងហ្នឹងវាដាច់មកទឹកអឺមកអញ្ចឹងនិយាយថាផឹកអង្គាយផឹកអង្គាយខុសគ្នាអញ្ចឹងធ្វើឲ្យគាត់រោព្រោះគាត់ធាត់អញ្ចឹងគាត់ពោលសុំខ្ញុំទិញអាម៉ាស៊ីនហ្នឹងមួយហើយគាត់គេងនៅខាងលើម្នាក់ឯងខ្ញុំគេងនៅខាងក្រៅមួយកូនព្រោះអញ្ចឹងហើយពេលដែលខ្ញុំធ្វើសកម្មភាពគាត់អត់ដឹងទេព្រោះអីដឹងថាខ្ញុំគេងខ្ញុំមិនគេងអីគឺគាត់អត់ដឹងទេអញ្ចឹងសុបដាតកោទិញសម្លេង5បាវយូរដែរខ្ញុំអត់មានទិញតកោបាវ2បាវសម្លេង2បាវអត់មានទិញ2បាវទេជារៀងរាល់ថ្ងៃគឺខ្ញុំទិញ1បាវហើយអត់ទៅព្រឹកទេគឺពេលថ្ងៃតែស្ទះគាត់អ្នកចិត្តនេះគាត់អ្នកទិញតែមិនតែខ្ញុំទេបែរជាច្រឡំអញ្ចឹងព្រោះឯងខ្ញុំអាចទៅពេលថ្ងៃមិនគេយកតកោឲ្យ1បាវព្រោះឯងពេលព្រឹកតកោមាននេះមនុស្ស
យើងពុះពីឆ្នាំយើងដាក់ទូមកយើងវិញទៅអត់ទេពេលដែលកូននេះក៏ទន់គាត់អត់ទាន់រឹងអត់នេះអីអញ្ចឹងយើងអាចផ្អៀងហើយយើងជីយាមយកគាត់តម្លាក់ចូលក្នុងគាត់នៅជឿនៅដៃអីយើងកាត់វាចេញកង់កង់អត់កាត់ទេព្រោះឲ្យខ្ញុំចងចែតែទាំងមូលហើយណាមួយខ្ញុំចងដល់ពេលទៅគាត់វាអង្គញ់ចែខ្ញុំមិនដាក់ដាក់អានោះទាំងមូលតែចែដាក់ទាំងមូលទាំងម្ដងតែខ្ញុំរើអស់នេះចេញសិនហើយខ្ញុំដាក់គាត់ទាំងមូលទាំងម្ដងយកឲ្យវាយបានគ្រប់ចាគ្រប់ពីលើហើយខ្ញុំជីយាមឲ្យវារឹងបានខ្ញុំអត់ឈាមខ្ញុំហ៊ានកាត់ខ្ញុំចង់និយាយចឹងពេលដែលវាអត់ឈាមខ្ញុំហ៊ានកាត់តែឈាមខ្ញុំអត់ហ៊ានទេគាត់ហ៊ានផ្លាស់នៅក្នុងនោះតែហ្មងចាព្រោះអីយើងគ្រាន់បើហៅចឹងហើយដូចស្ដាយអីចឹងយើងអាវាចឹងដល់ទៅអាទៅសាច់ហ្នឹងដំបងអាអីមុនគេដំបងអឺមុនដំបងខ្ញុំអាផ្លូវអាផ្លូវហ្នឹងហើយផ្លាស់យកតែសាច់ទេចាផ្លាស់យកតែសាច់ទៅពេលជើងកង់កង់ហ្នឹងខ្ញុំអាជាអញ្ចឹងទៅព្រោះខ្ញុំឆ្លប់ជាដូចនិយាយទៅពេលដែលមនុស្សស្លាប់ហើយចូលទូកកអញ្ចេះគឺសាច់ជ្រូកមិនដូចគ្នាសាច់ស្ពេកមិនដូចគ្នាហើយណាមួយគឺខ្ញុំធ្វើសាច់ជ្រូកចែកចែកអញ្ចឹងខ្ញុំដឹងការកាត់របស់វាទាំងជ្រូកធំធំខ្ញុំដឹងការអាការកាត់ការអ្វីទាំងអស់ចាខ្ញុំដឹងថាកលៈកលៃណាខ្ចីកលៈកលៃណាមកគឺខ្ញុំដឹងទាំងអស់ដូចគ្នាដល់ពេលអញ្ចឹងទៅធ្វើឲ្យខ្ញុំឆ្លាតមួយត្រង់ថាមិនមែនឆ្លាតធ្វើអក្រក់អញ្ចឹងទេតែធ្វើឲ្យយើងថាអ្វីដែលយើងភ័យឲ្យគេចពីគេបានគេពីគ្រួចាធ្វើលះយើងត្រូវធ្វើអញ្ចឹងហើយមួយទៀតថ្ងៃមុនតបគឺខ្ញុំធ្វើអត់បានទេក្បាលបងបងឲ្យចង់ក្រោយគេគឺខ្ញុំកាត់ថាខ្ញុំយកតបចាំដាក់ក្នុងកែម៉ូតូខ្ញុំយកតបចាំបាទខ្ញុំបោះចោលណាបោះចោលតែខ្ញុំអត់មានស្រីថងទេគឺខ្ញុំចោលទាំងខ្លួនខ្ញុំចោលនៅទលេឬក៏ដាក់នៅទលេទលេចាអញ្ចឹងបងខ្ញុំឆ្ងល់តែហេតុអីបងជិះគាត់អត់ឃើញគាត់ឃើញតែជើងខ្ញុំវាឆ្លាតខ្លាំងនឹងនេះគឺតែដាក់នឹងយើងមានយកទៅថ្មអីសកតទៅផងអត់ទេគឺខ្ញុំគប់មកទាំងហឹងចោលទៅហ្មងអត់មានស្កតមានអីទេខ្ញុំមកថាវាមិនដែរអត់មានជុំទៅផងទៀតគិតថាគាត់មិនចប់ទេគឺគាត់មិនដែរតែមកពីអីគឺថងខ្មៅហើយគេគិតថាបើធំខ្លាំងធំអីប្រហែលជាសាក់សោះសាក់អានអវ័យដែលខ្ញុំដូចថាបើសក់ស្ងៃទាំងអស់ចានៅទាំងអស់អូខ្ញុំអត់ហ៊ានកាត់រៀបអត់មានអីទេកាត់ធំហ្នឹងហ្មងព្រោះអីខ្ញុំមុនដំបូងនឹងកាត់ខ្ញុំមានអារម្មណ៍ថាហេតុអីបានជាកកកន្លែងហ្នឹងគេកាត់មិនអីមិនតែចាប់អារម្មណ៍កមន់វាមានកលាក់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 អញ្ចឹងតែខ្ញុំផុតអាកលាក់ហ្នឹងចូលអាកដាតែផុតអាកដាហ្នឹងដាច់ទេហ្នឹងចេះចាំយើងមានទីផងខ្មៅផងអីមកលើមកចាយើងមានទីផងខ្មៅទីមកថាអឺថាំងខ្មៅហ្នឹងអើនិយាយទៅខ្ញុំអត់ចាំបាច់ទិញទេព្រោះអីស្ងាមពួកខ្ញុំធំស្ងាមហើយនឹងអេចាយធំស្ងាមទៀតគឺកូនខ្ញុំមានហើយអស់ហើយចាវាមានក្នុងនឹងយើងប្រើប្រាក់អស់ហើយយើងប្រើហ្នឹងបានអត់ដាក់ផងយើងបោះដាក់ចាខ្ញុំប្រើហ្នឹងខ្ញុំខ្ចប់ខ្ញុំពេលខ្ញុំពលីហើយឥឡូវខ្ញុំខ្ចប់ដាក់ចូលអញ្ចឹងអត់ដឹងទៅចេញរួចហើយទៀតខ្លាំងទៀតយកដៃយកជើងមកបោះចោលក្នុងទឹកដែលខ្ញុំថ្ងៃមុនមានការផ្សាយឡើងបន្តតបាទព្រឹកមិត្តឥឡូវនេះខ្ញុំមកខាងខ្ញុំវិញជុំជាតិកោជាតិដងបន្តវិញតែលក្ខណៈទឹកហើយបាទនេះខ្ញុំគាត់ស្បែកទីនេះខ្លួនដែរបាទឥឡូវបន្តហើយរកលក្ខណៈទុំមកយកទៅបាទយកទៅយកទៅយកទៅ